បាទសូមជម្រាបសួរប្រិមិត្ត Facebook ជាទីមេត្រីថ្ងៃនេះខ្ញុំបាទសូណារ៉ូសូមជួបព្រឹត្តិការណ៍ប្រចាំសប្តាហ៍ជាមួយបណ្ឌិតសូណារ៉ូជារៀងរាល់សប្តាហ៍យប់ថ្ងៃសៅរ៍ម៉ោង8កន្លះនៅ East Coast សហរដ្ឋអាមេរិកស្មើនឹងម៉ោង8កន្លះព្រឹកថ្ងៃអាទិត្យបាទនៅប្រទេសកម្ពុជាអញ្ចឹងហើយថ្ងៃនេះខ្ញុំបាទសូមការអនុញ្ញាតដើម្បីជជែកដើម្បីលើកអំពីបញ្ហាព្រឹត្តិការណ៍ខ្លះនៅក្នុងប្រចាំសប្តាហ៍ទោះបីជាបាទព្រឹកមិញបានផ្សាយតាមឡាយតាម The Cambodia Daily បាទជួបជាមួយនឹងលោកប្អូនកឹមសុខជាមួយនឹងលោកប៉ាងុនទៀងហើយបានជជែកគ្នារឿងនយោបាយក៏ច្រើនដែរតែដោយសារពេលវេលាដែលខ្ញុំទៅបកើតកម្មវិធីព្រឹត្តិការណ៍ប្រចាំសប្តាហ៍នេះចឹងហើយខ្ញុំខិតខំធ្វើឲ្យទៀងទាត់អញ្ចឹងព្រឹកម្ដងឥឡូវល្ងាចនេះយប់នេះម្ដងទៀតអញ្ចឹងបានថ្ងៃនេះនិយាយដល់12ដងបាទសូមអភ័យទោសបើសិនជាអ្នកខ្លះឃើញច្រើនពេករំខានពេកអាចមិនស្ដាប់ក៏បានដែរបាទអរគុណណាស់អរសៃកំហៀងបាទអញ្ចឹងខ្ញុំព្រឹត្តិការណ៍ប្រចាំសប្តាហ៍នាថ្ងៃនេះយើងប្រធានបទគឺបាទឆាវឆាវហ៊ុនសែនគឺបាទហ៊ុនសែនយើងចាត់ទុកតែឆាវឆាវសោះព្រោះមានអ្នកខ្លះគេថាទុំជួយនៅក្នុងរឿងសាមកុកហ្នឹងគាត់ទុំជួយប៉ុន្តែខ្ញុំថាមានលក្ខណៈចំណត់ច្រើនជាឆាវឆាវច្រើនជាងហ្នឹងហើយពីព្រោះខ្ញុំក៏ធ្លាប់ស្គាល់ហ៊ុនសែនលោកហ៊ុនសែនបានច្បាស់គួសមដែរបាទគឺថ្ងៃវគ្គនេះយើងនិយាយអំពីឆាវឆាវហ៊ុនសែនលេងក្បាច់ចងស្បែកជើងឲ្យមេតបដើម្បីអង្គទាញទឹកចិត្តបាទគឺថ្ងៃមុននឹងផ្សាយសូមអញ្ជើញបងប្អូនមេត្តាជួយ share បាទជួយ share ដើម្បីយើងអាចផ្សាយទៅដល់បងប្អូនយើងទាំងអស់បានមើលហើយខ្ញុំសូមការអនុញ្ញាត share មួយផ្លែតសិនដើម្បីទៅ Facebook របស់ខ្ញុំឲ្យបងប្អូនបានមើលផងបាទអញ្ជើញបងប្អូនចូលរួមព្រឹកថ្ងៃអាទិត្យនេះបងប្អូនសុខសប្បាយទេបាទហើយជាពេលវេលាដ៏មនោរម្យដែលយើងបានជួបគ្នាជារៀងរាល់អាទិត្យឥឡូវខ្ញុំខិតខំធ្វើយ៉ាងណាដើម្បីឲ្យបានច្រើនជារៀងរាល់អាទិត្យកុំឲ្យខានអាក់ខានដើម្បីយ៉ាងហោចណាស់ក៏បានចូលរួមចំណែកជួយវិភាសាហើយយោបល់ខ្លះល្អបងប្អូនយកចោះបងប្អូនបើសិនជាយោបល់ណាមិនកើតក៏សូមអភ័យទោសនឹងមកជាពពោះចំណេះដឹងរបស់មនុស្សម្នាក់ម្នាក់មានកម្រិតទោះបីរៀនដល់បណ្ឌិតក៏ដោយក៏វាមិនចេះដឹងទាំងអស់ទេមនុស្សម្នាក់ម្នាក់ចេះបានតែមួយជ្រុងទេហើយសង្គមវាធំទូលំទូលាយណាស់បាទធំទូលំទូលាយណាស់អញ្ចឹងហើយយើងមិនអាចមានអំណួតថាយើងចេះដឹងគ្រប់យ៉ាងបានទេបាទអញ្ចឹងហើយអ្វីដែលយើងដឹងអ្វីដែលយើងអាចមើលឃើញយើង share បានយើង share តែអ្វីថាយើងមិនចេះមិននេះទេក៏នៅស្ងៀមទៅចោះពីព្រោះថាហើយអ្នកដែលមើលសុមេតាអ្នកខ្លះចូលទៅថាធុញណាស់ឈឺក្បាលណាស់ហើយបើថាធុញណាស់ឈឺក្បាលណាស់ចូលមើលធ្វើអីបាទចូលមើលធ្វើអីអត់មានអ្នកណាគេបង្ខំឲ្យយើងចំណាយហៅថាអ៊ីនធឺណិតចំណាយ
ស្អីកំឡាំងពេលវេលាអីចាស់អញ្ជើញទៅធ្វើដំណើរដើរលេងថ្ងៃអាទិត្យបាទទៅគិនស្វាយទៅកំពង់សោមអូកំពង់សោមឥឡូវគ្មានណាចង់ទៅទេទេដោយសារចិនវាងទីអស់ហើយអញ្ចឹងហើយបងប្អូនសូមអញ្ជើញបាទសូមអញ្ជើញតាមសบายបើសិនជាអ្នកណាមានចិត្តចង់មើលចង់តាមដានក៏អញ្ជើញក៏អ្នកណាមិនចង់អ្នកណាមានអារម្មណ៍ធុញថប់យើងអាចចាក់ភ្លេងស្ដាប់ឬក៏ធ្វើដំណើរឬក៏ទៅញ៉ាំកាទៀវជុំគ្នាបងប្អូនគ្រួសារអីចុះខ្ញុំអត់មានអំណាចស្អីដើម្បីគ្រប់គ្រងឬក៏ហាមឃាត់បងប្អូនទេបាទអញ្ចឹងហើយសូមអញ្ជើញបាទហើយបើសិនជាចង់ដឹងរឿងសុខទេសយើងមួយចំនួនបន្ថែមទៅលើតាមពិតជារៀងរាល់ថ្ងៃលោកសុនដារាក៏អស់លោកដតីអ្នកវាគ្មិនដតីលោកកឹមសុខអីគាត់វិភាគអីគឺមានព្រឹត្តិការច្រើននៅបានវិភាគបានល្អអន់គួរសមហើយវាការវិភាគសិតល្អល្អអញ្ចឹងហើយវាអត់មានខ្វះខាតអីទេក៏តែយើងបន្ថែមជ្រុងណាដែលមើលឃើញបន្ថែមអញ្ចឹងក៏ជាការល្អជាពិសេសសម្រាប់ខ្ញុំគឺមានបទពិសោធន៍ខ្លះក្នុងការធ្លាប់ធ្វើកិច្ចការជាមួយនឹងលោកហ៊ុនសែនអញ្ចឹងហើយយើងក៏ share រំលែកឲ្យបងប្អូនបានដឹងបានដឹងកុំឲ្យងាយចាញ់បោកគាត់ពេកបាទអញ្ចឹងហើយរឿងដូចខ្ញុំនិយាយថ្ងៃនេះគឺគាត់លេងក្បាច់ហៅចងស្បែកជើងបាទចងស្បែកជើងឲ្យមេតបហ្នឹងដើម្បីយកចិត្តមេតបហើយឲ្យមេតបហ្នឹងបំរើបើបានបំរើជាតិមានអីបំរើតែហ៊ុនសែនក្រុមគូសាហ៊ុនសែននិងប៉ាពួកហ្នឹងអញ្ចឹងហើយវាជារឿងអភ័ព្វនៅត្រង់ហ្នឹងបាទអញ្ចឹងហើយខ្ញុំសូម share permission បងប្អូនអញ្ជើញមេតាបើអ្នកណាអានេះខ្ញុំជួយ share បន្តទៅបាទឥឡូវមានបងប្អូនមកចំនួនបានចូលមកហើយខ្ញុំអរគុណណាស់ហើយក៏បានសួស្តីបាទ Austin Steven បាទអរគុណ support កូនខ្មែរបាទនៅអរគុណណាស់ប៊ុនរីអញ្ចឹងថ្ងៃនេះជាបឋមព្រះថាសូមគោរពជូនពរទៅដល់លោកប្រធានសំរងស៊ីបាទថ្ងៃស្អែកនេះខួបលើកទី70បាទ70នៃបុណ្យកំណើតខួបកំណើតរបស់លោកជីវិតមនុស្សឆ្លងដល់ដំណាក់កាលអាយុ70ឆ្នាំមិនធម្មតាទេបាទបានរស់នៅអាយុវែងអ្នកខ្លះបានប៉ុណ្្នឹងគឺល្អមែនទែនហើយបាទអញ្ចឹងហើយតែលោកនៅមានសុខភាពល្អណាស់អញ្ចឹងហើយសូមហៅថាជួបពូសេរីសួស្តីចេញមង្គលគ្រប់ប្រការចូលមានទឹកដល់លោកប្រធានសំរងស៊ីនិងក្រុមគ្រួសារលោកជំទាវជូឡុងសុមូរ៉ាហើយសូមឲ្យលោកមានកម្លាំងពលំមមួនកំឆន្ទៈប្រយុទ្ធខ្លាំងក្លាដើម្បីបាទជំរុញបេសកកម្មនៃការស្ដារប្រជាធិបតេយ្យបាទរបស់ប្រទេសកម្ពុជាយើងបានជោគជ័យជាពិសេសពាក្យសន្យារបស់លោកនឹងចូលក្នុងប្រទេសកម្ពុជាឲ្យបាននៅក្នុងឆ្នាំ2019នេះលោកមិនធ្វើចូលបានលោកចូលដោយជោគជ័យទេបាទចូលដោយជោគជ័យទៀតអញ្ចឹងហើយនេះគឺជាសំខាន់ណាស់របត់នៃជីវិតបានអ្នកណារស់បានដល់អាយុ70ឡើងទៅគេហៅថាអ្នកមានអាយុវែងហ៎បាទអាយុវែងហើយប៉ុន្តែនិយាយរួមថាមើលពីសុខភាពរបស់លោកសំរងស៊ីលោកហ៊ុនសែនជាមួយនឹងលោកកឹមសុខាខ្ញុំឃើញដូចលោកសំរងស៊ីនៅមាំតមសម្បើមកដូចមើលទៅដូចអាយុទៅ60អញ្ចឹងបាទនៅជិះស្គីនៅលេងអីបានច្រើនណាស់លោកហ៊ុនសែនក៏នៅលេងក
កូនគោលវាយ golf អីបានខ្លះតែឃើញដូចទរុនតរាទឹកមុខអីយ៉ាប់មែនទែនបាទយ៉ាប់មែនទែនប្រហែលជា stress ផងហើយឈឺច្រើនពីដើមគាត់ជក់បរិយច្រើនពេកឥឡូវទៅឈប់ជក់បរិយចឹងវាធ្វើទុកគ្រប់យ៉ាងទាំងអស់បាទហើយអញ្ចឹងសុខភាពមិនល្អទេតាមមើលមិនកំដរมันអាចកំដរជាមួយនឹងសំរងស៊ីបានទេមើលទៅបាទសំរងស៊ីអាយុវែងជាងចំណែកលោកកឹមសុខាអញ្ចឹងដែរសុខភាពលោកក៏មិនសូវជាល្អពេកដែរទាំងតាមតែយើងមើលប៉ុន្តែយើងក៏នៅតែជូនពរលោកកឹមសុខាលោកមានសុខភាពល្អថែសុខភាពបន្តឆន្ទៈប្រយុទ្ធតស៊ូប្រោបដាច់នៅក្នុងទូបីក្នុងស្ថានភាពគុំខ្លួនយ៉ាងណាក៏ដោយបាទអញ្ចឹងយើងបានជូនពរលោកប្រធានសំរងស៊ីខូបលើកទី70ហើយហើយយើងដឹងហើយព្រឹត្តិការណ៍ដែលលេចធ្លោក្នុងសប្តាហ៍នេះខ្ញុំឃើញគឺថាភាពផលផុសរបស់បងប្អូននៅប្រទេសថៃបានរៀបចំសម្បើមណាដើម្បីត្រៀមបាទដើម្បីត្រៀមឲ្យគេថាដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីហើយនៅកូរ៉េក៏មានការប្រជុំបងប្អូនយុវជនគឺជាកម្លាំងស្រួចបាទគឺកម្លាំងស្រួចឆន្ទៈប្រយុទ្ធនៃការផ្លាស់ប្ដូរគឺយុវជនហ្នឹងឯងអញ្ចឹងហើយនៅពេលណាដែលយុវជនងើបឡើងហើយបងប្អូនត្រូវដឹងថាវាជាសំណាងនៃប្រទេសជាតិហ្នឹងឯងបាទអញ្ចឹងហើយយើងឃើញយុវជនច្រើនណាស់នៅថៃហើយខ្មែរយើងនៅក្រៅប្រទេសនេះក៏បានកំពុងរៀបចំបាទគឺក្រុមរៃអង្គស្ថាបិកាគុកបែបយ៉ាងទាំងអស់ចលនាគណៈបកសង្គមជាតិនៅក្រៅប្រទេសនេះគឺមានធ្វើការសកម្មណាស់ដើម្បីប្រមូលទុនទានថវិកាដើម្បីធ្វើយ៉ាងណាឲ្យដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីនេះបានជោគជ័យអញ្ចឹងតែខ្ញុំធំជម្រាបថារឿងថវិកាជារឿងមួយតូចទេរឿងធំជាងនឹងគឺត្រូវរៀបចំផែនការយុទ្ធសាស្ត្រយ៉ាងម៉េចបាទផែនការយុទ្ធសាស្ត្រយ៉ាងម៉េចដើម្បីដំណើរមាតុភូមិនិវត្តន៍គាត់ប្រកបដោយជោគជ័យហើយធ្វើឲ្យហ៊ុនសែនគាត់ថាបរាជ័យយ៉ាងអាម៉ាស់ក្នុងការទប់ស្កាត់លោកសំរងស៊ីដូចករណីនៅប្រទេសវេណេស៊ុយអេឡាដែលលោកហ្គៃដូនឹងគាត់ចូលទៅប្រទេសយ៉ាងស្រួលហើយម៉ាឌូរ៉ូបានតែមកគំរាមតែមិនហ៊ានចាប់ទេពីព្រោះកៅភ្នែកអន្តរជាតិកៅភ្នែកមហាជនរាប់លាននាក់មិនអនុញ្ញាតឲ្យម៉ាឌូរ៉ូនឹងធ្វើអំពើប្រេះផ្ដាសបានទេបាទអញ្ចឹងខ្ញុំលោកគីមឈូលីគាត់ថា Do we have guns មកតើមានកំភ្លើងអត់អត់ទេយើងតស៊ូអត់មានកំភ្លើងទេបងប្អូនអត់មានកំភ្លើងហើយខ្ញុំសូមផ្ដាំហើយផ្ដាំទៀតបងប្អូនខ្មែរយើងប្រយ័ត្នជាទីបំផុតគឺក្នុងដំណើរនៃការធ្វើមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីអាចមានក្រុមជននេះក្រុមជននោះដែលជួងការជាមនុស្សរបស់គណៈបកប្រជាជនកម្ពុជានេះគេមកតាក់ទងថាគេនឹងងើបបះបោប្រឆាំងរបបហ៊ុនសែនគេនឹងប្រើប្រើប្រាស់កម្លាំងប្រដាប់អាវុធដើម្បីវាយរំដោះជាតិស្អីស្អីហ្នឹងបងប្អូនគុំលេងល្បែងហ្នឹងឲ្យសោះហ៊ុនសែនបើសិនជាមានលេសទាំងអស់ហ្នឹងហើយហ៊ុនសែននឹងធ្វើរដ្ឋប្រហារតែម្ដងហ่ะគាត់នឹងបើចេញតបបង្ក្រាបហើយគាត់បាញ់សម្លាប់របៀបដូចរដ្ឋប្រហារអញ្ចឹងអញ្ចឹងយើងគ្មានឱកាសណាតស៊ូក្រៅពីតស៊ូដោយកម្លាំងនយោបាយកម្លាំងនយោបាយព្រោះកម្លាំងពិតមិញដែលខ្ញុំនិយាយនៅក្នុង Facebook គឺមានកម្លាំងពីរដែលធំនៅក្នុងប្រទេសកម្ពុជាទី1គណៈបកប្រជាជនកម្ពុជាគាត់មានកម្លាំងធំជាងគេគឺកម្លាំងប្រដាប់អាវុធបាទមហាជនគាត់ប្រជាពលរដ្ឋក៏អត់មានច្រើនទេចំណែកគណៈបកប្រឆាំងគឺគណៈបកសង្គមជាតិនេះមានកម្លាំងប្រជាពលរដ្ឋច្រើនកុកកបាទរាប់លានអ្នកច្រើនជាងពាក់កណ្ដាលនគរទៀតអញ្ចឹងហើយយើងត្រូវប្រើប្រាស់កម្លាំងនេះកម្លាំងនេះជាកម្លាំងផ្លាស់ប្ដូរកម្លាំងនៃការតស៊ូប្រោផ្ដាច់បាទ
យើងបាត់ដៃតាទេទេយើងមានតែបញ្ញាខួរក្បាលបែកដងទឹកចិត្តស្នេហាជាតិបរិសុទ្ធដើម្បីតស៊ូជាមួយហ៊ុនសែនយើងអត់មានក៏ថាប្រើប្រាស់កំភ្លើងក៏ប្រើអីទេបងប្អូនទៅចាំចំណុចនោះឲ្យច្បាស់ណាអ្នកណាមកបបួលអីរឿងមានកំភ្លើងមើងមានអីគឺថាគុំដាច់ខាតឲ្យសោះគុំលុងនៅក្នុងអន្តៈរបស់ហ៊ុនសែនគឺថាតើអ្វីដែលខ្ញុំនៅចាំកាលដែលលោកសរោសុវិជ័យដែលពីដើមជាសរោស៊ីវថាគាត់ជាប្រធានបាទប្រធាននៃចលនាសធានស្ថាបនិកនៃចលនានិស្សិតដើម្បីប្រជាធិបតេយ្យកាលនោះបាត់ប្រកំខ្លាំងខ្លាប្រឆាំងនឹងហ៊ុនសែនស្រាប់តែប្រឹកឡើងគឺដឹកកងឡានមកគូមកចាក់ហ្មងរួចហើយគេថាត្រូវតែដឹកកងឡានអូឆេះទីក្រុងភ្នំពេញឯណានេះតែលោកសរោសុសិវថានេះគាត់ជាប្រធានគាត់ថាគោលការណ៍នេះក៏អត់មានបានសម្រេចទេអ្នកណាគេយកកងឡាននឹងមកអញ្ចឹងហើយគាត់ថាដឹកខាត់មិនត្រូវលុងនៅក្នុងគេហៅថាល្បិចកលរបស់ក្រុមពួកចារកម្មហ៊ុនសែនដើម្បីគេថាកំតិចក្រុមចលនានិស្សិតទេបើពេលណាគេដុតកងឡានហ៊ុនសែនមានឱកាសបញ្ចេញកម្លាំងមកដើម្បីបង្ក្រាបដោយបាត់ដៃដែកបាត់ដៃក្តៅតែម្ដងអញ្ចឹងហើយអានេះគឺជាមេរៀនមួយដែលយើងឃើញថាជុំកាគេដាក់អន្ទាក់ហើយអន្ទាក់នេះដែលលោកមេសវណ្ណរាដែលក្រុមលោកវាសុនរាធ្លាប់រងគ្រោះនៅទីលានវិជាទៅតៃបងប្អូនដឹងហើយកាលហ្នឹងយើងទៅបាត់កម្មដោយអហិង្សាទេក៏ប៉ុន្តែពួកអាស៊ីឈ្មោះសន្តិសុខគេទម្លាក់ដំបងគេទម្លាក់ស្អីស្អីមកឲ្យយើងដើម្បីហើយក៏ញុះញង់ក៏ចាក់ដោតដើម្បីឲ្យយើងត្រមមិនបានយើងទៅរើសអាដំបងទាំងអស់ហ្នឹងទៅសំពងក្បាលពួកសន្តិសុខដែរវាធ្វើបាបយើងប្រមាថថ្ងៃជាប់គ្នាវាវាយគប់យ៉ាងណាអញ្ចឹងហើយចុងក្រោយគឺយ៉ាងម៉េចគឺចុងក្រោយគឺធ្វើឲ្យហ៊ុនសែនបានលេះដើម្បីបង្ក្រាបចាក់អ្នកស្នេហាជាតិដាក់ឃុំហើយរួចហើយចោទប្រកាន់ថាបង្កអំពើហិង្សាតាមពិតលោកមីសវណ្ណរាក៏ដូចជាលោកជំទាវមូសុខួរអ្នកដែលចូលរួមពិធីថ្ងៃហ្នឹងច្រើនណាលោកលងរីលោកអីហ្នឹងគឺអត់មានគំនិតអត់មានចេតនាណាទៅធ្វើអារឿងហិង្សាហ្នឹងទេបាទអញ្ចឹងហើយបាទខ្ញុំចង់និយាយថាបងប្អូនខ្មែរឯងយើងត្រូវប្រយ័ត្នប្រយែងជាងគេក្នុងការធ្វើដំណើរនៃនយោបាយនេះគុំឲ្យចាញ់បោកហ៊ុនសែនក្នុងការធ្វើមេតភូមិនិវត្តនេះអញ្ចឹងអាហ្នឹងជាចំណុចដែលខ្ញុំជម្រាបហើយជម្រាបទៀតហើយប្រយ័ត្នចូលក្នុងអន្តៈដែលគេនឹងបោះបាទគេបោះគេថាដំបងអាវុធស្អីឲ្យយើងហើយគេបញ្ជូនពួកជលនិយមមកចំនួនចូលអុកលុកនៅក្នុងពិធីហ្នឹងដើម្បីធ្វើយ៉ាងណាឲ្យយើងមានកម្ដៅរហូតដល់ធ្វើអំពើហិង្សារួចហើយគេចេញកម្លាំងមកបង្ក្រាបនៅរឿងហ្នឹងយើងត្រូវប្រយ័ត្នអញ្ចឹងហើយសូមអបអសាទរជាមួយនឹងបងប្អូននៅយុវជននៅថៃនៅកូរ៉េដែលបានរៀបចំយ៉ាងសកម្មនៃដំណើរនេះហើយគឺឃើញមានការបដិញ្ញាខ្ពស់ណាស់ហើយក៏ប៉ុន្តែសំខាន់ជាងនឹងទៀតគឺគណៈបកសង្គមជាតិត្រូវតែមានបាទត្រូវតែមានយុទ្ធសាស្ត្ររៀបចំនៃការតស៊ូផ្ទៃក្នុងប្រទេសបែបផ្ទៃក្នុងប្រទេសមានន័យថាម៉េចមានន័យថាយើងមិនមែនត្រឹមតែតស៊ូនៅក្រៅប្រទេសទេបាទផ្ទៃក្នុងប្រទេសត្រូវរៀបចំមករៀបចំឥឡូវឧទាហរណ៍ហ៊ុនសែនហាមគាត់មិនឲ្យជួបជុំប្រជុំស្អីណាតុកាហ្វេយើងអត់ចាំបាច់ជួបជុំនៅតុកាហ្វេនេះយើងជួបជុំនៅក្នុងផ្ទះតែម្ដងណាផ្ទះមកផ្ទះចឹងមាន4 10 20អ្នកប្រជុំគ្នាចឹងហើយចុះមួយថ្ងៃឧទាហរណ៍ថាមួយថ្ងៃនៅក្នុងទូទាំងពិភពលោកមានអាក្ដុំទាំងប្រទេសសំដោះមានរហូតដល់3000កន្លែងជួបជុំគ្នានៅតាមផ្ទះចឹងហ៊ុនសែនធ្វើអីកើតបាទគាត់មានកម្លាំងណាស់ដើរទៅចាប់គ្រប់កន្លែងចឹងហើយក្នុងផ្ទះយើងមានសិទ្ធិក្នុងការជួបជុំបងប្អូនក្រុមគ្រួសារញាតិមិត្តបងប្អូនចឹងយើងធ្វើបានយើងអត់ចាំបាច់ធ្វើទំហំរូបភាពធំដុំអីទេគឺថាយើងធ្វើចលនានៃការដឹកកម្ដៅតិចម្ដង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 ដើម្បីត្រៀម
ទទួលលោកសំរងស៊ីមិនមែនចាំលោកសំរងស៊ីចូលហើយបានយើងដុតឲ្យវាក្តៅបាច់ចលនានោះទេកម្ដៅតិចម្ដងតិចម្ដងវាដូចរងើកភ្លើងអញ្ចឹងដបងក្តៅតិចនឹងទឹកក្តៅក្តៅចេញផ្សែងផ្សែងតិចតិចយើងបើមិនឆេះសធោសធើឡើងទៅជាភ្លើងអញ្ចឹងហើយវាតិចម្ដងតិចម្ដងអញ្ចឹងបើពេលណាដែលលោកសំរងស៊ីឧទាហរណ៍ថានៅសល់តែ1ខែ2ខែទៀតចូលទៅក្នុងប្រទេសកម្ពុជាគឺចលនាខ្មែរយើងចាប់ដើមងើបនៅក្នុងសកធូធូសកម្មភាពធ្វើសកម្មភាពរហូតដល់ថាពួកហ៊ុនសែនឈឺក្បាលជារឿងរាល់ថ្ងៃហើយបើវាចាប់ក៏ចាប់ទៅពីព្រោះថាយើងពេលហ្នឹងយើងលេងខ្លាចចាប់ហើយយើងធ្វើអីទាំងអស់គឺដើម្បីឲ្យហ៊ុនសែនចាប់តាបាទធ្វើអីទាំងអស់ដើម្បីឲ្យហ៊ុនសែនចាប់គាត់មានគុកប្រមាណគាត់មានគុកប្រមាណដើម្បីដាក់អ្នកស្នេហាជាតិ 10,000 អ្នកនោះដាក់មិនកើតទេហើយអន្តរជាតិក៏មិនអនុញ្ញាតឲ្យគាត់ចាប់មនុស្សដល់ 10,000 អ្នកដែរតែមកចាប់មនុស្សតាម2000អ្នកឡើងទៅគឺពិភពលោកគេសេកហើយតនកម្មធ្លាក់មកផ្ទួនផ្ទួនហ៊ុនសែនត្រូវតែដោះលែងជាដាច់ការអញ្ចឹងបើទុកឲ្យហ៊ុនសែនចាប់លពេះលពោះដូចចាប់វាសមន្ត្រាកន្លងមកចាប់អ៊ុំសំអានកន្លងមកចាប់លោកកឹមសុខាកន្លងមកអញ្ចឹងគឺគាត់ឃុំខ្លួនបានយូរបាទគាត់ឃុំខ្លួនបានយូរតែបើសិនជាគាត់ចាប់ចំនួនមនុស្សច្រើនមែនទែនហើយគាត់អត់អាចធ្វើកើតទេបាទអត់អាចធ្វើអីតាមដំណើរចិត្តបានទេពីព្រោះអន្តរជាតិគេខ្លំមើលស្ថានទូតបរទេសជាពិសេសលោកខាងលិចនៅស្រុកខ្មែរយើងមានច្រើនណាស់មានស្ថានទូតអាមេរិកស្ថានទូតអង់គ្លេសស្ថានទូតអាល្លឺម៉ង់ស្ថានទូតសហភាពអឺរ៉ុបអីច្រើនណាស់ក៏បរាំងអីនឹងអញ្ចឹងគេអត់អាចទុកឲ្យហ៊ុនសែនធ្វើអីអំពើប្រេះផ្ដាសបានទេបាទអញ្ចឹងហើយបានខ្ញុំថានេះគឺជាឱកាសមួយហើយឥឡូវនេះក្នុងសប្ដាហ៍នេះក៏ខ្ញុំឮព័ត៌មានមួយទៀតដែលលោកប្រធានសំរងស៊ីលោកប្រកាសថាយុទ្ធសាស្ត្រថ្មីរបស់គណៈបកសង្គមជាតិសហការមួយគណៈបកប្រជាជនកម្ពុជាដកហ៊ុនសែនចេញបានន័យថាលោកមិនទៀមទាបដូររបបអីទេគឺថាបោះដៃឲ្យគណៈបកប្រជាជនកម្ពុជានឹងធ្វើយ៉ាងណាដកតែហ៊ុនសែនចេញហើយជំរុញឲ្យមានការផ្លាស់ប្ដូរទៅតាមហៅថាមានន័យថាគណៈបកប្រជាជនកម្ពុជារើសនាយករដ្ឋមន្ត្រីថ្មីជំនួសហ៊ុនសែនទៅហើយគណៈបកសង្គមជាតិគ្រប់គ្រងជាបន្តបន្តទៅហើយដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរធ្វើយ៉ាងណាដកហ៊ុនសែននិងក្រុមគូសាចេញពីអំណាចបាទក្នុងជំហានដំបូងដើម្បីស្ដារបើកលទ្ធភាពស្ដារឲ្យមានការចរចាបង្រួបបង្រួមជាតិនេះពេលក្រោយមកទៀតគំនិតនេះมันមានបញ្ហាអីទេក្រុមថានេះគឺជាយុទ្ធសាស្ត្រតែខ្ញុំសូមស្នើថាយុទ្ធសាស្ត្រនេះធំណាស់អញ្ចឹងហើយលោកប្រធានសំរងស៊ីពេលវេប្រជុំជាមួយអចិន្ត្រៃយ៍គួរតែសិក្សាយ៉ាងលម្អិតដើម្បីដាក់ជានយោបាយឲ្យច្បាស់លាស់ហើយត្រូវតែមានកៅថាការអនុម័តពីអចិន្ត្រៃយ៍បកដើម្បីឲ្យជាសេចក្តីសម្រេចរួមរបស់បកមិនមែនសេចក្តីសម្រេចរបស់លោកប្រធានសំរងស៊ីតែមួយអង្គឯងទេបាទអញ្ចឹងហើយយើងត្រូវតែធ្វើអីឲ្យពីព្រោះកិច្ចការនេះជាកិច្ចការយុទ្ធសាស្ត្រធំណាស់សម្រាប់អនាគតប្រទេសកម្ពុជាក៏ដូចជាអនាគតរបស់គណៈបកសង្គមជាតិផងដែរអញ្ចឹងហើយសូមឲ្យមានការសិក្សាមានផែនការសកម្មភាពយ៉ាងណាធ្វើសកម្មភាពស្របទៅតាមទិសដៅអញ្ចឹងជាពិសេសគឺអចិន្ត្រៃយ៍ឥឡូវចាប់ដើមប្រជុំបានហើយយើងគួរតែមានកិច្ចការអញ្ជើញចូលរួមប្រជុំហើយសូមមេត្តាហើយមេត្តាទៀតអចិន្ត្រៃយ៍ដែលក្រុមភិក្ខីរបស់លោកកឹមសុខាកន្លងមកមិនបានចូលរួមនឹងឥឡូវគួរតែអញ្ជើញមកចូលរួមហើយចូលរួមជាពិសេសអ្នកមានវត្តមាននៅសហរដ្ឋអាមេរិកទីគួរតែអញ្ជើញមកចូលរួមដើម្បីឬក៏យើង
ចូលរួមប្រជុំសម័យឥឡូវគេអត់ចាំបាច់ប្រជុំដល់ផ្ទាល់មុខទេគេអាចប្រជុំតាម teleconference បានទៀតបាទអញ្ចឹងហើយអាចប្រជុំតាម teleconference ដើម្បីផ្ញើបាទបង្ហាញឲ្យឃើញថាយើងរួបរวมសាមគ្គីជាកម្លាំងមួយដ៏ធំការរួបរวมសាមគ្គីជាកម្លាំងដ៏ធំនេះវាមានហៅថាចំណេញច្រើនណាស់បងចំណេញច្រើនណាស់ជាពិសេសក្នុងស្ថានភាពដែលហ៊ុនសែនទៅនិយាយថ្មីថ្មីបំផុតនេះគាត់ថាអត់មានគណៈបកប្រជាជនកម្ពុជានឹងអត់មានផែនការអីដើម្បីចោទចោលនយោបាយជាមួយនឹងពួកប្រឆាំងនេះបាទគាត់និយាយរឿងមាត់គាត់ចេះតែនិយាយហ្នឹងពីព្រោះឥឡូវគាត់និយាយចឹងក៏វាមិនខុសដែរពីព្រោះស្ថានភាពបច្ចុប្បន្ននេះមិនអនុញ្ញាតឲ្យហ៊ុនសែនចាំបាច់ត្រូវចោទចោលមួយគណៈបកសង្គមជាតិទេហេតុអីពីព្រោះថាគណៈបកសង្គមជាតិអត់មានធ្វើសកម្មភាពអីក្នុងប្រទេសជាដុំកំពួនទេបាទអត់មានតែគំនាបជាក្រៅប្រទេសនៅលើឆាកអន្តរជាតិចឹងយើងអត់តន់តស៊ូទៅក្នុងចឹងហើយហ៊ុនសែនគាត់ដូចមនុស្សដែរកាន់អំណាចជាសេះលេងដៃចឹងហើយគាត់អត់មានភាពឃើញភាពចាំបាច់នៃការចរចាជាមួយគណៈបកសង្គមជាតិទេទោះបីគណៈបកសង្គមជាតិអត់មានគោលនយោបាយណាត្រូវចង់ចរចាជាមួយហ៊ុនសែនក៏ដោយតែពាក្យនេះគាត់និយាយវាឆ្លុះបញ្ចាំងថាគាត់កំពុងតែមានអារម្មណ៍ថាគាត់មានប្រៀបគាត់មានប្រៀបហើយចឹងហើយគាត់ម្យ៉ាងទៅគាត់ថាគាត់អត់មានត្រូវអីទៅដោះលែងលោកកឹមសុខាទេហើយលើគាត់ចេញអីណាច្បាប់អីបកស្រាយច្បាប់ស្រែងក្បាលចិត្តគាត់ដើម្បីបន្តចាប់ឃុំលោកកុំសុខាតទៅទៀតអាហ្នឹងហើយយើងឃើញថាក្នុងនយោបាយអញ្ចឹងបងប្អូនបើសិនជាពួកអ្នកកាន់អំណាចអត់មានអារម្មណ៍ថាត្រូវគេជំរុញត្រូវគេសំពងក្បាលទេគេអត់មានទៀមធ្វើទៅតាមទៀមទារបស់បកប្រឆាំងទេអញ្ចឹងហើយធម្មតានេះអញ្ចឹងហើយយើងត្រូវតែធ្វើសកម្មភាពរួមគ្នាធ្វើសកម្មភាពឥឡូវនេះការត្រៀមរៀបចំសកម្មភាពនេះវាល្អប្រសើរហើយសូមឲ្យរៀបចំផែនការក្បួនយុទ្ធសាស្ត្រអីឲ្យបានល្អិតល្អន់ដើម្បីធ្វើសកម្មភាពមិនមែនតែសម្រាប់តែលោកសំរងស៊ីចូលទេគឺបន្តពីគេចាប់លោកសំរងស៊ីហើយតើយើងត្រូវធ្វើយ៉ាងម៉េចបន្តទៀតអញ្ចឹងហើយខ្ញុំស្នើថាមេណាធំធំសំខាន់មិនមែនទាំងអស់ត្រូវតែចាំបាច់ចូលទៅក្នុងប្រទេសជាមួយនឹងលោកសំរងស៊ីទេមេខ្លះត្រូវទុកនៅក្រៅដើម្បីបញ្ជាកម្លាំងបាទបញ្ជាកម្លាំងបន្ថែមបញ្ជាកម្លាំងទាំងកម្លាំងថវិកាទាំងកម្លាំងធនធានមនុស្សបន្ថែមអញ្ចឹងបើមេទាំងអស់ទៅជាប់ឃុំជាមួយនឹងលោកសំរងស៊ីវានឹងបាត់ប្រសិទ្ធភាពនៃការបញ្ជានៅក្រៅនេះដើម្បីធ្វើសកម្មភាពអញ្ចឹងហើយខ្ញុំថាត្រូវតែរើសមើលតើអ្នកណាគួរទៅអ្នកណាមិនគួរទៅថាអានេះសម្រាប់ក្បាលម៉ាស៊ីនលើឯងធំឯងចំណែកប្រជាពលរដ្ឋទូទៅអ្នកណាស្ម័គ្រចិត្តទៅតស៊ូនយោបាយស្លាប់ព្រោះមួយលោកសំរងស៊ីម្ដងនេះគឺស្វាគមន៍ទាំងអស់អញ្ជើញទៅទាំងអស់ហើយឥឡូវបញ្ជីឈ្មោះខ្ញុំមិនហ៊ាននិយាយការពិតទេព្រោះគួរឲ្យភ័យខ្លាចណាស់បាទចំនួនឡើងច្រើនមែនទែនបាទបាទចង់ចូលកន្លះម៉ឺនណាស់បាទកន្លះម៉ឺនហើយអ្នកស្ម័គ្រចិត្តចូលគុកជាមួយនឹងលោកសំរងស៊ីបាទអញ្ចឹងហើយចាំមើលហ៊ុនសែនមានខ្នោះប្រមាណឲ្យគាត់ដាក់ខ្នោះអាណានៃមើលបាទអញ្ចឹងហើយវានឹងមានបន្តទៀតអាចដល់ថ្ងៃណាមានអ្នកស្ម័គ្រចិត្តដល់10,000អ្នកចូលគុកមួយលោកសំរងស៊ីហើយគឺសុខខ្មែរផ្ទុះផ្ទុះប្រជាពលរដ្ឋលេងខ្លាចគុកបងប្អូនពេលណាប្រជាពលរដ្ឋលេងខ្លាចគុកគឺពេលនឹងឲ្យពួកបដិការភ័យស្លន់ស្លោហើយនៅសល់វិធានការមួយទៀតគឺបាញ់សម្លាប់បើលេងខ្លាចគុកគាត់មានតែបាញ់ហើយបើបាញ់គឺធ្វើអត្តឃាតខ្លួនឯងពួកបដិការធ្វើអត្តឃាតខ្លួនឯងមិនអាចរស់បានទេនៅក្នុងពេលដែរបាទនៅក្នុងពេលដែរអន្តរជាតិកំពុងតែខ្លំមើល
ចាក់លាក់មកលើប្រទេសកម្ពុជានៅពេលដែលប្រទេសសេរីជាពិសេសសហរដ្ឋអាមេរិកកាន់តែមានការសង្ស័យកាន់តែមានការមិនទុកចិត្តទៅលើរបបហ៊ុនសែនដែរយកទឹកដីកម្ពុជាគឺជាឈ្នន់ជាមូលដ្ឋានយោធារបស់ប្រទេសចិនគឺអាមេរិកមិនអនុញ្ញាតទេបាទមិនអនុញ្ញាតទេអញ្ចឹងហើយអាមេរិកនឹងធ្វើអន្តរាគមជួយជាមិនខានទេបើសិនជាករណីដែរស្រុកខ្មែរនឹងលំអៀងមើលយើងឃើញឲ្យសមយុទ្ធបាទគេប្រកាសឲ្យសមយុទ្ធធ្វើជាមួយនឹងប្រទេសចិនជាបន្តបន្ទាប់សមយុទ្ធងាកមាសធ្វើយ៉ាងធំហើយលើកនេះធ្វើនៅក្បែរព្រំដែនប្រទេសវៀតណាមទៀតបាទសមយុទ្ធមួយចិនធ្វើក្បែរព្រំដែនវៀតណាមល្អមើលតាល្អមើលបានន័យថាប្រទេសវៀតណាមនិងប្រទេសចិននេះបន្តិចទៀតคล้ายទៅជាសមរភូមិវាយកាប់ចាក់គ្នាទៀតហើយអញ្ចឹងហើយដើម្បីដណ្ដើមកម្ពុជានេះអញ្ចឹងឯងហ៊ុនសែនប្រហែលជាកាន់តែគ្រោះថ្នាក់នៅពេលណាមួយដែរនយោបាយរបស់គាត់តោងយួនតោងចិនធ្វើបរិវារយួនចិននេះកាន់តែមានបាត់តលយភាពណាមួយគឺគាត់នឹងមានបញ្ហាបាទអញ្ចឹងឯងខ្ញុំសូមជម្រាបបងប្អូនប៉ុណ្ណឹងចំពោះបញ្ហាលោកប្រធានសមរងស៊ីដែលគាត់លោកមានយុទ្ធសាស្ត្រថ្មីដើម្បីបន្តធ្វើសកម្មភាពជាមួយនឹងលោកគណៈបកប្រជាជនកម្ពុជាក្នុងការដកលោកហ៊ុនសែនចេញពីអំណាចហើយយើងក៏ឃើញដូចលោកសុខុនទៀវដែលខ្ញុំឃើញគាត់ផ្សាយតាម Facebook គាត់ថានេះគឺជាពេលវេលាដ៏ល្អបំផុតហើយសម្រាប់ This is time for Samangsi and Kamsoka for lower reunite បានន័យថាជាពេលវេលាសម្រាប់ធ្វើការរួបរួមកម្លាំងខ្ញុំឃើញតុំជោហើយបាទតុំជោទាំងភិក្ខីលោកសំរងស៊ីអតីតសំរងស៊ីក៏ដូចជាអតីតគណៈបសិទ្ធមនុស្សរបស់កឹមសុខាបន្ទាប់ពីរងចំនួនមួយចំនួនក៏ចាប់ដើមយល់ថាការពិតវាគឺជាការពិតនៅតែជាការពិតគឺត្រូវតែការរួបរួមគ្នាដើម្បីជាកម្លាំងដ៏ធំក្នុងការធ្វើសកម្មភាពហើយកន្លងមកមានការឆ្លុះប្រកែកគ្នារញ៉េរញ៉ៃខ្លះហ្នឹងវាមកពីយើងត្រូវមើលចំណុចនេះក្នុងផ្ទះបើឪពុកម្ដាយឆ្លោះគ្នាអានឹងគ្រោះថ្នាក់ហ่ะតែយើងអត់ទាន់ឃើញសញ្ញាណាដែលលោកសំរងស៊ីនិងលោកកឹមសុខានឹងឆ្លោះគ្នាដោយផ្ទាល់ទេសុទ្ធតែពួកអាក្រុមមេធាវីខ្លះមេធាវីរបស់ហ៊ុនសែនហ្នឹងបាទមេធាវីអញ្ចឹងនាំពាក្យតែប្រទេសតែប្រដាស់ចេញមកវាយប្រហារសំរងស៊ីឯងអានឹងយើងចាត់ទុកថាអញ្ចេះក្នុងផ្ទះហ្នឹងក្រុមដូចថាម្ដាយមានកូនពីដើមបានពីអ្នកនេះរៀបអពាហ៍ពិពាហ៍ដោយមានកូនរៀងខ្លួនអញ្ចឹងកូននេះវាអត់មានសាច់ឈាមជាមួយគ្នាទេវានៅជាមួយគ្នាតែវាធម្មតាវាប៉ះវាឆ្លោះគ្នាច្រើនមានការឆ្លោះគ្នាជាពិសេសនៅពេលដែលឪពុកម្ដាយកំពុងតែរងគ្រោះផងនោះគឺកូនខ្លះវាអាងអំណាចអាងចេះអាងឪពុកស្រឡាញ់ច្រើនអីអញ្ចឹងទៅចិត្តតែធ្វើប្រេះផ្ដាស់តែឪពុកម្ដាយមិនទាន់មានម្ដងណាចេញហៅថាអាសាឬក៏ស្អីដែលប្រឆាំងគ្នាដោយផ្ទាល់ដោយអាចមើលឃើញឬក៏ទុកចិត្តបានឧទាហរណ៍ដូចសំឡេងលោកកឹមសុខាប្រកាសថាប្រឆាំងលោកសំរងស៊ីឯងអត់ទាន់មានទេអញ្ចឹងវាងាយស្រួលក្នុងការសម្របសម្រួលណាងាយស្រួលណាស់ហើយតែឪពុកម្ដាយដាក់វិន័យវើងមើងម៉ាត់ជាមួយកូនទៅកូនវានឹងរៀបរយហើយខ្ញុំឃើញស្ថានភាពពេលនេះគឺវាសំរុំនឹងរៀបរយដែរសំរុំរៀបរយនៅពេលដែរប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាយល់ថាសាមគ្គីភាពគឺជាកិច្ចការសំខាន់ហើយអ្នកណាបែកទៅណាបំបែកនេះបំបែកនោះមិនអាចទទួលបានការគ្រប់គ្រងជាដាច់ខាតពីប្រជាពលរដ្ឋខ្មែរអញ្ចឹងហើយ
គំនិតនៃការចង់បែកគំនិតនៃការចង់ផាត់លោកសំរងស៊ីចេញពីឆាកនយោបាយគំនិតនៃការចង់ធ្វើនយោបាយលុតឆាត់ឬក៏ធ្វើនយោបាយស៊ីឈ្នួលឲ្យហ៊ុនសែននោះគំនិតទាំងអស់ហ្នឹងវារវើរវីមកផ្លេតឥឡូវវាបាត់សិនទាំងអស់ហើយនៅក្នុងគូក្បាលអ្នកនយោបាយខ្ញុំឃើញទាំងអាវសទាំងអាវលឿងអាហ្នឹងជាចំណុចសំខាន់ណាស់ចំណុចសំខាន់ណាស់ពីព្រោះថាយើងឃើញហើយឃើញបញ្ជាក់ហើយឃើញហើយអឺក្នុងសប្តាហ៍កន្លងមកមានការចោទប្រកាន់ពីក្រុមជនមាត់ស្អុយមួយចំនួនណានោះថាលោកមីកសវណ្ណារាលោកអ៊ូចន្ទរតអីត្រៀមទៅបង្កើតបកថ្មីអីសិតតែរឿងវាអត់ពិតឃើញហើយហើយសម័យខ្លួនក៏ចេញមកបដិសេធហើយចំណែកមានការចោទប្រកាន់លោកអ៊ូចន្ទរតអ៊ូចន្ទរតអីត្រៀមនឹងទៅសុំសិទ្ធិក្នុងការធ្វើនយោបាយឡើងវិញជាមួយនឹងហ៊ុនសែនហ្នឹងក៏អត់មានប្រសិទ្ធភាពដែរបានន័យថាគេសម័យខ្លួនបានបដិសេធបានបដិសេធទាំងអស់អញ្ចឹងហើយឥឡូវនេះមិនត្រឹមបដិសេធទេគឺឃើញលោកព័ត៌មានមួយទៀតលោកអ៊ូចន្ទរតលោកលើកឡើងថាតែដោយសារតែមេធាវីឈ្មោះចាំជេងហ្នឹងគាត់ចិត្តតែនិយាយប្រេះផ្ដាស់ថាមានមនុស្សមកក្រុមនឹងត្រៀមចេញទៅធ្វើសុំសិទ្ធិនយោបាយនៅពេលណាបើគេយល់ព្រមដោះលែងលោកកឹមសុខាស្អីនោះគឺលោកអ៊ូចន្ទរតបានបដិសេធទៀតបាទបដិសេធថាអត់មានគំនិតអត់មានការពិភាក្សាណាមួយនិយាយអំពីការចាក់ចេញជាទ្រង់ទ្រាយធំដើម្បីទៅសុំសិទ្ធិធ្វើនយោបាយជាមួយនឹងហ៊ុនសែននោះទេបាទអញ្ចឹងណាអញ្ចឹងបាទខ្ញុំថានេះជាការល្អណាស់ជាការល្អណាស់បានន័យថាអ្នកនយោបាយទាំងអស់កាន់តែភ្ញាក់រលឹកយល់ថាมันអាចចាញ់បោកលេងល្បែងហ៊ុនសែនបានតទៅទៀតទេมันអាចទៅបំបែកបាក់ដើម្បីបង្កើតក្រុមបកតូបតាចអត់មានប្រយោជន៍អីទាំងអស់យើងមើលគំរូចាក់ស្ដែងហើយអ្នកនយោបាយដែលហៅថាឆ្នើមផងលោកគុំគំក្រនតបែកទៅគឺដូចសាប្រលៀបទាំងស្រុងហ្មងបាទសាប្រលៀបទាំងស្រុងអញ្ចឹងហើយគួរតែអ្នកនយោបាយទាំងអស់យកចំណុចទាំងអស់ហ្នឹងជាគំរូហើយគំរូមួយទៀត19បកចូលរួមបោះឆ្នោតសួរថាប្រជាពលរដ្ឋមានបោះឆ្នោតឲ្យអត់បកខ្លះដូច GDP យើងប្រកាសថាគាត់ផុតពីសង្គមជាតិគាត់គឺជាបកប្រឆាំងដល់ធំជាងគេតែប្រជាពលរដ្ឋទុកចិត្តនឹងបោះឲ្យអត់ទេគឺប្រជាពលរដ្ឋដាក់អស់សេចក្តីសង្ឃឹមទៅលើបកប្រឆាំងគឺណបកសង្គមជាតិនៅសល់តែខ្លួនសង្គមជាតិទេដែលត្រូវតែរៀបចំខ្លួនបាទរៀបចំខ្លួនឥឡូវនេះឱកាសនៃការរៀបចំខ្លួនកាន់តែទុំចោលហើយគឺភាគីម្ខាងម្ខាងអាចធម្មតាវាដូចកីឡាកីឡាវាយបុកចឹងបន្ទាប់ពីវាយបុកបែកមុខបែកមាត់ហើយបាត់ដឹងថាខ្លួនឯងនឹងវាមិនអាចទៅរួចទេម្នាក់ក៏យល់ថាវាល្មមដល់ពេលបញ្ចប់ចំនួនទៅក្នុងទាំងស្រុងដើម្បីប្រមូលកម្លាំងរួបរួមសាមគ្គីតែរួបរួមសាមគ្គីប៉ុណ្ណឹងវាអត់គ្រប់គ្រាន់ទេតែមករួបរួមសាមគ្គីអត់គ្រប់គ្រាន់ទេរួបរួមសាមគ្គីដើម្បីអីគឺដើម្បីវាយលុកទៅមុខអានោះមិនខ្លាំងបាទវាយលុកទៅមុខបាទបើរួបរួមសាមគ្គីអត់ធ្វើសកម្មភាពហ៊ុនសែនទិញពេលវេលាអត់ណាគាត់ទិញបានចិត្តមួយឆ្នាំហ្នឹងគាត់ធ្វើគាត់រុញឲ្យអាពួកអាចារកម្មគាត់អីខ្លះអីកូនចៅអាមេធាវីខ្លះស៊ីលុយគាត់អីមិនដឹងទេចាក់រុកគប់បាត់យ៉ាងដើម្បីឲ្យយើងឆ្លោះគ្នាដើម្បីគាត់អូសទាញពេលវេលាអូសបានមួយឆ្នាំហើយមួយឆ្នាំទៀតហ៊ុនសែនចំណេញកប់កដោបាទចំណេញកប់កដោល្មមមកយើងឈប់ឆ្លោះគ្នាចូលដល់អាណត្តិ2022-23ល្មមអញ្ចឹងយើងអត់ចាញ់បោកហ៊ុនសែនតទៅទៀតទេយើងត្រូវតែសាមគ្គីរួបរួមដោយអ្នកនយោបាយម្នាក់យល់អំពីភាពចាំបាច់របស់ជាតិដំប្រយោជន៍ជាតិដាក់ឲ្យធំជាង
ឧត្តមប្រយោជន៍បកពួករបស់ខ្លួនឧត្តមប្រយោជន៍របស់បុគ្គលខ្លួនម្នាក់ម្នាក់ត្រូវបោកជាបាទបោកជាកម្លាំងកាយចិត្តហើយលោកសំរងស៊ីលោកចូលដល់ខួបលោកជា70ហើយខ្ញុំប្រាថ្នាមើលឃើញមែនទេមួយជីវិតនៃការតស៊ូលះបង់លើកចុងក្រោយសន្ធោសន្ធៅហៅថា a lifetime struggle បានការតស៊ូដល់បដូរផ្ដាច់ដើម្បីរក្សាទុកគេឈ្មោះរាប់រយរាប់ពាន់ឆ្នាំសម្រាប់មាតុភូមិកម្ពុជាយើងអញ្ចឹងខ្ញុំជឿលោកក៏មិនមែនមនុស្សកំសាន្តទេលោកមានប្រវត្តិតស៊ូរហូតដល់25ឆ្នាំគប់បែបយ៉ាងទាំងអស់បាទគប់បែបយ៉ាងទាំងអស់ទៅបោកទៅគេបោកក្របែកនៅមុខរដ្ឋសភាផងហើយកាលនឹងទៅគាត់រដ្ឋមន្ត្រីក្រសួងហេរញ្ញវត្ថុបាទហើយខ្ញុំជាអ្នកកសែតហើយជីទូកមួយទៅចាប់តំណែងបាទទៅចាប់តំណែងពួករត់ពុននៅទន្លេបិទ្ធបាទឆ្លងត្រើយមកខាងទន្លេបិទ្ធពីកំពង់ចាមទៅទន្លេបិទ្ធយើងមានដឹងណាគឺចវាយខេតហ៊ុនណេងកាលនឹងហ៊ុនណេងជាចវាយខេតបងហ៊ុនសែនហ្នឹងបាក់ពួកគាត់នៅខាងនោះអញ្ចឹងធម្មតាគាត់ដឹងថាសំរងស៊ីមកគាត់សញ្ញោបាក់ពួកខាងនោះហើយអញ្ចឹងមានអីគាត់ណជីកចិត្តដល់ត្រើយគេបាញ់រះពីខាងទន្លេបិទ្ធនោះបាញ់មកថាខ្ញុំមិនដែលឃើញមកជីវិតមិនដែលឃើញគាត់កំភ្លើងដល់ជ្រោងចឹងបាញ់រះយ៉ាងសាហាវពួកយើងក្រាបទៅលើគ្នាហើយខ្ញុំមួយលោកសំរងស៊ីក្រាបជាប់គ្នានឹងក្រាបក្រាបទាំងអស់នៅលើនឹងពីពួកថោទំហំនៃការបាញ់ដូចសង្គ្រាមអញ្ចឹងបាទអញ្ចឹងខ្ញុំឃើញថាគាត់ធ្លាប់ឆ្លងកាត់នៃការតស៊ូបងប្អូនគាត់ថាឥឡូវយើងកុំបង្ខំសភាពការពេកមើលចាក់ស្ដែងថាលោកមើលពេលណាឱកាសណាទុំចូលឱកាសណាដែលវាអាចចំណេញពីព្រោះយើងចូលដើម្បីចំណេញនយោបាយដើម្បីយកឈ្នះបើយើងចូលអត់យកឈ្នះយើងចូលដើម្បីអីអញ្ចឹងណាអញ្ចឹងហើយកំពុងតែមើលតែលោកនៅតែសន្យាថាក្នុង2019អញ្ចឹងវាជាឱកាសជាប្រវត្តិសាស្ត្ររបស់យើងក្នុងការឥឡូវនេះយើងរួបរวมបានហើយសំខាន់ហើយរួបរวมហើយហើយលោកសំកឹមសុខាក៏លោកគ្មានអីបាត់បង់ទៀតដែរបើហ៊ុនសែនគាត់និយាយហើយគាត់នឹងបន្តឃុំខ្លួនគ្មានថ្ងៃចប់ទេអញ្ចឹងបើបន្តឃុំខ្លួនវាការល្អហើយឥឡូវលោកសំរងស៊ីទៅទៀតចូលទៅដោយពាក្យសន្យាណាលោកសំរងស៊ីនឹងចូលទៅឲ្យគេឃុំខ្លួនដូចជាមួយនឹងលោកកឹមសុខាបាទហើយឥឡូវមេយើងទាំងពីរត្រូវគេឃុំខ្លួនអីយើងរងចាំដល់ណាអ្នកណាស្ម័គ្រចិត្តទៅទាំងអស់ទៅទាំងអស់ចូលឃុំខ្លួនជាមួយហើយឃុំខ្លួនម្ដងនេះអត់ដូចលើកមុនទេអត់មានទីមទាសុំដោះលែងអីបាតកម្មទីមទាដោះលែងទូទាំងពិភពលោក No way អត់មានទេគឺដាក់លក្ខណ្ឌតែម្ដងបើណឯងមិនដោះស្រាយកញ្ចប់នៃបញ្ហានយោបាយនេះទេពួកយើងដាច់ខាត់មិនខ្ចីចេញពីគុកឃុំប្រមាណឃុំហ่ะហើយកាន់តែឃុំមនុស្សកាន់តែកើនឡើងថ្ងៃនេះ2000នាក់ស្អែកឡើង2500នាក់ឯងអតិថិជន3000នាក់អតិថិជនទៀត4-5000នាក់គឺចំនួនមនុស្សស្ម័គ្រចិត្តចូលគុកកាន់តែច្រើនណែឯងមិនព្រមចាប់ពួកយើងធ្វើសកម្មភាពអុកលុកអ្នកឯងអនណៃដល់អុកលុកអ្នកឯងអ្នកឯងធំមិនបានត្រូវតែចាប់បាទត្រូវតែចាប់អញ្ចឹងចំនួនអ្នកចាប់កាន់តែកើនឡើងក្នុងមួយសប្តាហ៍ពីរសប្តាហ៍ក្នុងមួយខែពីរខែឡើងដល់10000 20000នាក់ហើយថ្ងៃណាមួយឡើងដល់50000នាក់ល្អមើលមែនទេបងប្អូនល្អមើលអូនសានដល់លំល្មមហ្នឹងអើអញ្ចឹងអត់ចាំបាច់ទៅវាយកັບចាក់ទេបងប្អូនអត់ចាំបាច់ទៅវាយកັບចាក់អត់ចាំបាច់ទៅប្រើកម្លាំងហើយដូចបងប្អូនណាញ់សួរថាមានកំភ្លើងអត់អុំឲ្យសោះកុំលំក្នុងល្បិចកលប្រើប្រាស់ហឹង្សាឲ្យសោះយើងប្រើប្រាស់តែអំណាចនៃ
ការតស៊ូនយោបាយអហិង្សាគឺគ្រប់គ្រាន់តែអហិង្សាយ៉ាងសកម្មហើយទៅវិញប្រើពាក្យអហិង្សាសកម្មអហិង្សាមានន័យថាយើងអង្គុយអត់មានធ្វើអីសោះអានឹងគេហៅអហិង្សាតែសកម្មមិនន័យថាយើងចេញយោបល់ចេញអានឹងក៏អហិង្សាដែរបើចេញយោបល់ស្កោតទោសព្រីគុណហ៊ុនសែនក៏បាត់យ៉ាងរំលោភសិទ្ធិមនុស្សហើយដូចជាថ្ងៃ8មីនាពី3ម្សិលមិញម្សិលមិញ8មីនាយើងឃើញបងប្អូនឃើញរូបភាពអាក្រក់បំផុតមកខាងស្ត្រីទុនភ្លុនអត់មានអីទាំងអស់មកខាងទៅតែហ៊ានយោធាពាក់ក៏អាវដូចចេញទៅច្បាំងអញ្ចឹងអាហ្នឹងហើយរូបភាពកម្ពុជាបង្ហាញមកពិភពលោកហ្នឹងហើយវាបង្ហាញថារបបនេះជារបបគុកអិចចិញ្ចាំងគ្មានអ្នកណាមានសកម្មភាពអីទេអញ្ចឹងហើយយើងតទល់តែយើងតទល់ដោយអហិង្សាអញ្ចឹងឲ្យអន្តរជាតិមើលឃើញគេសើចគេមើលងាយរបបហ៊ុនសែនដែលជារបបខូខើជាមួយស្ត្រីដ៏ទន់ភ្លន់ហើយក្នុងទិវាសិទ្ធិស្ត្រីអន្តរជាតិទៀត International Women Day ទៀតជាថ្ងៃដ៏សំខាន់ណាស់សម្រាប់លើកស្ទួយសិទ្ធិនារីរបបនេះប្រើប្រាស់កម្លាំងយកមកគៀបសង្កត់យកមកធ្វើរបាំងទប់ស្កាត់យ៉ាងសាហាវខូខើនេះជារូបភាពបង្ហាញរូបថតតែមួយសន្លឹកឯងអាចបង្ហាញចរិតនៃរបបខុសខើនេះបានឲ្យមកពិភពលោកមើលឃើញថារបបនេះជារបបគ្មានគោរពសិទ្ធិមនុស្សគ្មានគោរពស្ត្រីដែលជាមេដាពិភពលោកគ្មានគោរពទេបាទគ្មានគោរពទេអញ្ចឹងហើយយើងឃើញហើយអញ្ចឹងយើងការតស៊ូនេះណាបងប្អូនអញ្ចឹងហើយទៅថ្ងៃអនាគតយើងមានឱកាសសម្រាប់តស៊ូយកឈ្នះតែត្រូវតែមានការស្រុះគ្នាយ៉ាងធំសម្បើមណាហើយអ្នកចប់គុំអ្នកអីបងប្អូនខ្មែរនៅក្រៅប្រទេសផងក្នុងប្រទេសក៏មានអ្នកស្នេហាជាច្រើនណាស់អ្នកមានលុយមានកាក់ច្រើនណាស់គេនឹងជួយថវិកាជួយម្ហូបអាហារអ្នកតុងនយោបាយពួកអ្នកចាប់ទាំងអស់នេះគឺជាអ្នកតុងនយោបាយឯងគាត់មិនមែនត្រូវគេចាប់ដោយសារធ្វើចោលប្លន់ចោលលួចចោលស្អីទេគឺគាត់ដោយសារការបញ្ចេញមតិឧទាហរណ៍យើងចង់ឲ្យគេចាប់យើងស្រេចកោតទូរបស់ហ៊ុនសែនរំលោភសិទ្ធិមនុស្សចាប់លោកកឹមសុខាចាប់លោកសំរងស៊ីចាប់ស្អីយកកោតទូរហូតនិយាយរហូតនិយាយដល់គេធំបានគេត្រូវតែចាប់យើងអញ្ចឹងហ្មងបាទអញ្ចឹងអានេះគឺតុងនយោបាយពីព្រោះយើងបញ្ចេញមតិហើយយកមិនជេរប្រមាថអីកុំជេរប្រមាថបងប្អូនជេរប្រមាថអានឹងតោះព្រមមិនតាន់ណាយើងកោតទូរយើងនិយាយតែយើងនិយាយមឹងម៉ាត់ជាទីបំផុតបាទកុំបាច់ជេរប្រមាថទេពាក្យជេរប្រមាថវាអត់មានតម្លៃតម្លៃផ្លូវច្បាប់ឬក៏ផ្លៃផ្លូវសិលធម៌ឲ្យគ្រប់គ្រាន់នេះបាទអញ្ចឹងហើយយើងយកកម្លាំងមហាជនធ្វើទៅជាកម្លាំងជាតិដ៏ធំមួយសម្រាប់រុញឲ្យហ៊ុនសែនហើយហ៊ុនសែនថាគាត់មិនចរចាតែថ្ងៃណាមួយគាត់នឹងទឹកភ្នែកអង្វរសុំសង្គ្រោះជាតិចរចាតែសង្គ្រោះជាតិដាច់ខាតមិនចរចាជាមួយហ៊ុនសែននេះខ្ញុំមិនគ្រប់គ្រងតតតែសោះពីព្រោះលោកហ៊ុនសែនគាត់អត់ចេះរក្សាពាក្យសន្យាគាត់អត់គោរពពាក្យសន្យាគាត់ត្រៀមក្បត់ពាក្យសន្យាគ្រប់ពេលវេលារួចហើយឲ្យតែមានឱកាសគឺគាត់កំទេចពាក្យសន្យាចោលដោយឆៅឆៅតែម្ដងអញ្ចឹងហើយយើងត្រូវដឹងថាចរចាមួយលោកហ៊ុនសែនគឺជាការសម្លាប់ខ្លួននេះបាទអញ្ចឹងតាក់ទិកនយោបាយត្រូវតែមានវិធីដោះស័កដោះថ្មីបាទដោះថ្មីហើយអានិមែនយើងអត់ចង់ចរចាណាហ៊ុនសែនតើប្រកាសថាអត់គ្មានការចរចានយោបាយអើបើគាត់ថាប្រកាសមិនហ៊ានមិនគ្មានការចរចានយោបាយដោយការមុនគាត់ថាអញមិនខ្ចីនិយាយហៅឯងអើបាទអញមិនខ្ចីនិយាយហៅឯងក៏អញក៏មិនខ្ចីនិយាយហៅឯងណាណាវាក្បែរនិយាយចឹងមិនចឹងបើម្នាក់នឹងគេថាអញមិនខ្ចីនិយាយហៅអាណារោ
ចឹងខ្ញុំក៏និយាយវិញណាអញក៏មិនចេញយល់ហើយណាបាទចឹងតាចឹងមានន័យថាគាត់ជាអ្នកបង្កើតបញ្ហានេះមិនមែនយើងអ្នកបង្កើតបញ្ហានេះចឹងយើងទាំងអស់គ្នាត្រូវយល់អំពីបញ្ហាហ្នឹងបាទយើងយល់បញ្ហាទាំងអស់ហ្នឹងដើម្បីយើងធ្វើសកម្មភាពព្រមគ្នាបានមានប្រសិទ្ធភាពហើយចំណុចល្អណាស់ដែលបងប្អូននៅប្រទេសថៃបាទនៅប្រទេសថៃហ្នឹងគាត់កំពុងតែធ្វើសកម្មភាពដើម្បីត្រៀមរៀបចំដំណើរមាតុភូមិនិវត្តន៍ហើយឮថាបងប្អូននៅប្រទេសកូរ៉េត្រៀមរៀបចំបាទជាមួយនឹងគណៈបកសង្គមជាតិនេះមួយអង្គការសង្គមស៊ីវិលត្រៀមរៀបចំសមាគមអ្នកប្រជាធិបតេយ្យទៀតបាទសមាគមអ្នកប្រជាធិបតេយ្យដើម្បីសង្គមជាតិដើម្បីស្ដារប្រជាធិបតេយ្យនៅកូរ៉េបាទបងសុផលមែនគាត់ LINE ហ្នឹងគាត់ដឹងរឿងប្រហែលជាខ្ញុំនឹងសួរបងប្អូននៅកូរ៉េថាតើរឿងហ្នឹងវាយ៉ាងម៉េចបាទមានន័យថាគាត់ចង់មានគម្រោងចង់ឲ្យមានការរួបរวมអ្នកប្រជាធិបតេយ្យទាំងអស់ដែលធ្លាប់ឆ្លោះគ្នាដែលធ្លាប់មើលមុខគ្នាចំដែលធ្លាប់មានបញ្ហាអរិភាពជាមួយគ្នាឥឡូវគាត់ជឿទៅទាំងអស់ពីព្រោះអ្នកទាំងអស់ហ្នឹងគាត់ដឹងច្បាស់ណាស់ទោះបីមានឆ្លោះគ្នាមានប៉ះទង្គិចពាក្យសម្ដីគ្នាមានការស្អប់គ្នាខ្លះតែអ្នកទាំងអស់ស្រឡាញ់ចិត្តជាទីបំផុតស្នេហាចិត្តស្នេហាមាតុភូមិអ្នកចិត្តនិយមជាទីបំផុតស្រឡាញ់លទ្ធិប្រជាធិបតេយ្យជាទីបំផុតអញ្ចឹងគេត្រៀមខ្លួនលះបង់នៅបញ្ហាប្រយោជន៍ផ្ទាល់ខ្លួនរបស់ខ្លួនហ្នឹងដើម្បីគិតទៅដល់ប្រយោជន៍របស់ជាតិអញ្ចឹងរឿងកពិចកពុកធ្លាប់ឆ្លុះគ្នាបន្តិចបន្តួចវាជារឿងក្នុងគ្រួសារធម្មតាវាតែងតែមានហើយប៉ះទង្គិចប្តីប្រពន្ធក៏ឆ្លុះគ្នាដែរវាមិនដែលអត់មានឆ្លុះគ្នាតែឆ្លុះគ្នាហើយស្រឡាញ់គ្នាលើដើមលោកលើលើដើមក៏ថាបានដែរបាទប្តីប្រពន្ធអញ្ចឹងណាជុំកាខ្ញុំមើលគ្រួសារអីទឹកតោះសម្ដីគ្នាមួយម៉ាត់មួយកោដែរតែដល់ក្រោយមកដូចស្រឡាញ់គ្នាលើដើមទៅទៀតបាទអញ្ចឹងហើយអ្នកនយោបាយបើកចិត្តទូលាយបែកដូងឲ្យធំរួចហើយយើងក៏មើលឃើញថាគួរតែបំភ្លេចចោលរឿងបញ្ហាបុគ្គលយើងគិតទៅដល់ជាតិប្រមូលផ្ដុំកម្លាំងទាំងអស់អញ្ចឹងហើយអ្នកវិជាតបតៃទៅចូលរួមព្រោះព្រំហើយលោកសំរងស៊ីលើថាក៏អញ្ជើញទៅដែរហើយបើសិនជាលោកកឹមសុខាចេញពីពុននេគីតនក៏អាចអញ្ជើញទៅដែរនេះគឺជាចរន្តប្រមូលផ្ដុំកម្លាំងអ្នកវិជាតបតៃដ៏ធំហើយខ្ញុំក៏ខិតខំឥឡូវកំពុងត្រៀមសុំវីសាដើម្បីទៅដែរបាទទៅទាំងអស់គ្នាយើងទៅទាំងអស់នេះលើកទឹកចិត្តអ្នកវិជាតបតៃអ្នកស្នេហាជាតិប្រមូលកម្លាំងជាអតិបរមាកៅថាវាយផ្ដាច់ក្នុងកៅថាសង្គ្រាមនយោបាយនេះបាទមិនមែនសង្គ្រាមយោធាទេសង្គ្រាមនយោបាយនេះវាយផ្ដាច់ម្ដងឲ្យខ្លាំងបំផុតដែលអាចធ្វើទៅបានមើលហ៊ុនសែនទ្រាំបានអត់ទប់ទល់បានអត់ហើយតកោហ៊ុនវាទៅជាយ៉ាងណាអាហ្នឹងយើងចាំមើលមួយសារទៀតពីព្រោះក្នុងចម្បាំងក៏យើងមិនទាន់ទៀង 100% តែយើងឈ្នះដែរតែអ្វីយើងទៀងគឺរបបហ៊ុនសែននឹងខូចខាតយ៉ាងដំណំបើសិនជាមិនព្រមដកថយតាំងពីឥឡូវទៅមិនព្រមស្ដារប្រជាធិបតេយ្យតាំងពីឥឡូវទៅមិនព្រមស្ដារសង្គមជាតិតាំងពីឥឡូវទៅគឺយឺតពេលហើយថ្ងៃណាតែលោកសំរងស៊ីនិងអ្នកវិជាតបតៃទាំងអស់ដកដៅអញ្ញាសឹកក្នុងការវាយលុកទៅមុខហើយគឺថ្ងៃហ្នឹងហ៊ុនសែនធំខ្លួនហើយហ៊ុនសែនធំខ្លួនបាទហ៊ុនសែនធំខ្លួនអញ្ចឹងហើយយើងចង់និយាយរឿងហ្នឹងបាទអញ្ចឹងចូលមកនៅសល់ជា20នាទីនេះខ្ញុំជម្រាបអំពីដែលថាប្រធានបទយើងនិយាយថាឆាវឆាវលេងក្បាច់ចងស្បែកជើងឲ្យមេតបដើម្បីអូសទាញទឹកចិត្តហើយយើងឃើញក្នុងសប្តាហ៍នេះមានរូបលោកមុំសណ្ណងដោជាមួយនឹងលោកហ៊ុនសែនណាហើយយើងដឹងហើយមុំសណ្ណងដោជាអ្នកណាគាត់ពីដើមជាអ្នកចិត្តនិយមអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យដែរគាត់ជួយអ្នកប្រជាធិបតេយ្យច្រើនណាស់វាជួយសម្បុកខ្មុំជួយឲ្យគណៈបកសង្គមជាតិច្រើនណាស់ពួកយើងអរគុណនិងដឹងគុណគាត់ជានិច្ចបាទ
តែចុងក្រោយនេះគាត់រៀងដូចចាញ់សម្រាប់ហ៊ុនសែនតែគេបាទចាញ់សម្រាប់ហ៊ុនសែនហើយចាញ់សម្រាប់ហ៊ុនសែនរបៀបណាយើងនឹងខ្ញុំនឹងជម្រាបបងប្អូនបាទជម្រាបបងប្អូនពីព្រោះថាខ្ញុំមានហាយឆ្លងហើយបាទហាយឆ្លងតាំងពីអាយុ20ឆ្នាំ25ឆ្នាំ25 26ឆ្នាំគឺខ្ញុំជាគោលដៅដែលលោកសំរងលោកហ៊ុនសែនចង់បានណាបាទគោលដៅគាត់ចង់បានណាគាត់ចង់បានខ្ញុំធ្វើកិច្ចការឲ្យជាមួយគាត់អញ្ចឹងហើយគាត់អស់ទៀងជាប្រចាំហើយដល់ថ្ងៃមួយខ្ញុំសម្រេចតាទៅជួបគាត់នៅផ្ទះនៅវិមានឯករាជ្យកាលហ្នឹងផ្ទះហ្នឹងមិនទាន់សាងសង់ផ្ទះថ្មីហ្នឹងឯងផ្ទះចាស់នេះបាទផ្ទះចាស់នេះគាត់គាត់ធ្វើការរកតាបងប្អូនដឹងហ្នឹងយើងមានអាយុតែ27ឆ្នាំហើយបាទថាយើងមានទូសັບមួយចូលខលចូលលោកគាត់ខលគឺជាប់រហូតបាទសុំទោសយើងទៅដល់ផ្ទះនាយករដ្ឋមន្ត្រីខ្លោងទ្វារដែលកន្លែងដែលតូបយាមហ្នឹងបើកទ្វារចេញមកឃើញលោកនាយករដ្ឋមន្ត្រីនៅចាំបាទហើយគាត់រាក់តាក់មែនទេនាំយើងចូលទៅក្នុងផ្ទះរបស់គាត់អង្គុយជជែកលេងជាមួយគាត់គាត់សាសងនិយាយឆ្លើយឆ្លងពីពួកគាត់ហើយបើគាត់គាត់ចង់អស់ទៀងយើងចឹងហើយគាត់អត់មានឲ្យមន្ត្រីណានៅជាមួយគាត់ទេគាត់នៅតែពីរនាក់គាត់និយាយឆ្លត់ឆ្លងឆ្លងឲ្យច្រើនណាបាទហើយខ្ញុំក៏មនុស្សវាបកាយប្រូដែរនិយាយអស់ទៅតាំងពីដើមមកខ្ញុំមានគំនិតថ្មីថ្មីច្រើនចឹងគាត់ក៏ចូលគិតស្ដាប់គាត់ស្ដាប់ហើយគាត់យកចិត្តទុកដាក់ហើយដូចខ້ອຍគាត់ថាគាត់ interesting ណាគាត់ពេញចិត្តណាគាត់ចង់ជួបនឹងស្ដាប់ខ្ញុំនិយាយបន្ថែមអីវិភាសាគ្នាបន្ថែមអីចឹងទៅហើយគាត់រៀបចំឲ្យទៅជួបនៅផ្ទះនៅតាខ្មៅណាបាទនៅតាខ្មៅអាផ្ទះដែរនៅគ្រូនៅកាលហ្នឹងផ្ទះឈើនៅឡើយទេមិនទាន់តែមានផ្ទះថ្មដូចរងថ្ងៃនេះតែកាលហ្នឹងហ៊ុនសែននៅក្រហ្នឹងមិនទាន់មានដូចរងថ្ងៃនេះបាទនៅមានហ្នឹងហើយគាត់នៅក្រហ្នឹងហើយហើយគាត់រៀបចំអង្គុយនៅលើអាខ្ចោះដែលទឹកដែលមាននៅក្រោមហ្នឹងមានបងប្អូនខ្លះផ្សាយថាអាងទឹកហ្នឹងអាហ្នឹងមានចិញ្ចឹមក្រពើមានអត់ទេមិនមែនក្រពើណាទេបាទអាហ្នឹងគាត់ធ្វើខ្ចោះដើម្បីនៅលើស្រះទឹកហ្នឹងដើម្បីគាត់អង្គុយលេងអញ្ចឹងទៅហើយគាត់ជជែកលេងមួយយើង4 5ម៉ោងបងប្អូន4 5ម៉ោងរហូតដល់ម៉ោង1ម៉ោង1ភ្លឺបាទម៉ោង8យប់រហូតដល់ម៉ោងហើយរួចហើយតិចតិចគាត់គាត់ទាញបរិយមកគាត់ហុចមកណាសូនរោឲ្យមកដើមអញ្ចឹងទៅគាត់កេះដែលកេះឲ្យយើងជក់អញ្ចឹងទៅ2 3ដើមជាប់គ្នាបាទ2 3ដើមជាប់គ្នាគឺគាត់តែគាត់មកដើមភាសាសម្បាញ់ថាអញមកដើមហើយមកដើមអញមកដើមហើយមកដើមអញ្ចឹងគាត់ហៅយើងជក់រហូតរួចហើយយើងក៏ត្រាំមិនបានឲ្យនាយករដ្ឋមន្ត្រីកេះដែលកេះឲ្យជក់រហូតមិនកាត់អញ្ចឹងហើយគាត់ក៏ខ្ញុំក៏ហៅអង្គរៈមកហើយអង្គរៈមកយ៉ាងលុតជង្គង់ទៀតបាទអស់ក្នុងក្រាក់ពាក់សាក់5លុតជង្គង់មួយយើងហើយចំណងនឹងសាក់5ធំមកបាទទួយរួចហើយអីណាឲ្យតែកេះឲ្យបរិយអីជក់អញ្ចឹងខ្ញុំសុំមកកញ្ចប់មកដើម្បីជក់តកតុយមួយគាត់មកយប់នឹងអស់មកកញ្ចប់គេដែរអត់ចេះជក់បរិយហើយក្រោយមកខ្ញុំជក់បរិយច្រើនមែនទែនដោយសារតែញៀនណាបរិយដែលហ៊ុនសែនឲ្យហ្នឹងបាទអញ្ចឹងហើយខ្ញុំចង់ជម្រាបរឿងហ្នឹងដើម្បីបងប្អូនយល់ថាហ៊ុនសែនពេលណាគាត់ចង់បានអ្នកណាគឺគាត់ចំណាយពេលចំណាយកម្លាំងហើយគាត់យកចិត្តទុកដាក់ដើម្បីធ្វើឲ្យយើងទុនបាទទុនឆ្អឹងទុនឆ្អឹងមានន័យថាយើងហើយកាលណាខ្ញុំចាក់ស្ដាយខ្ញុំនឹកឃើញថាគាត់ជានាយករដ្ឋមន្ត្រី
ចឹងយើងទៅបំរើនាយករដ្ឋមន្ត្រីមានន័យថាយើងទៅបំរើជាតិចឹងយើងអត់មានអីសោកស្ដាយទេអង្ការហ្នឹងយើងគិតអញ្ចឹងអង្ការក្មេងហ្នឹងហើយដល់ចឹងទៅបំរើជាតិមានអីខុសរឿងនាយករដ្ឋមន្ត្រីហៅយើងយើងមានមោទនភាពមានអំណួតសឹងអីហ្នឹងអង្ការហ្នឹងមានអ្នកណាបានហ៊ុនសែនទាញមកងាយងាយអញ្ចឹងណោះបាទចឹងហើយយើងមិនលុងនៅក្នុងហ្នឹងតែដល់ធ្វើការយូរយូរបាទយើងដឹងថារបបនេះមិនមែនបំរើជាតិទេគឺបំរើក្រុមបកពួកគ្រូសាហ៊ុនសែនហ្នឹងឯងហ្នឹងហើយគេប្រើប្រាស់បុគ្គលិករដ្ឋអីអីដូចអ្នកឈ្នួលតកូលហ៊ុនចឹងបាទឈ្នួលបាទឈ្នួលអ្នកដែលបំរើដូចឈ្នួលឯកជនគេជួលលុយចឹងគាត់ថាលុយនេះលុយរបស់រដ្ឋហើយរួចហើយគាត់មានលុយទៅយូរយូរគាត់ចែកឲ្យអ្នកនេះអ្នកនោះចាយទៅគាត់ទៅឲ្យស្បឲ្យដែរហ្នឹងហើយមកជីវិតបានម្ដងគាត់គឺប៊ុនដានីអង្កានឹងឲ្យបានដល់កាត់ទៅគាត់ឃើញយើងដូចពេលនៅក្មេងកំសត់អត់លុយចាយទេគាត់ឲ្យបានប្រហែល300ដុល្លារមកដងគាត់ក្នុងជីវិតខ្ញុំអញ្ចឹងមិនដាមានអាខ្លះថាហ៊ុនសែនធ្លាប់ឲ្យលុយសូន្យរោរាប់ម៉ឺនរាប់លានណាហ្នឹងនិយាយក៏ហក់ស្បាត់មុខភ្លើងហ្មងតាហ្នឹងហើយមកដងគាត់គឺដល់កាត់ទៅតែគាត់ហៅចូលមកគាត់ឲ្យ300យើងក៏មិនដឹងរឿងអីដែរគ្រាន់តែថាប៊ុនរ៉ានីហ៊ុនសែនគាត់ប្រកែក្នុងការយកចិត្តមនុស្សតាមរយៈលុយតែហ៊ុនសែនគាត់យកចិត្តមនុស្សតាមរបៀបយកចិត្តគេមកទៀងទឹកចិត្តគេអញ្ចឹងយើងឃើញមុំសំណងដោនេះករណីលោកមុំសំណងដោដែលយើងធ្លាប់ដឹងហើយគាត់តស៊ូដើម្បីជាតិធ្លាប់ជាប់គុកហើយមេគុកគាត់គឺហ៊ុនសែនហ្នឹងឯងមានណាទៀតវេទនាចង់ងាប់ហ្នឹងបើហេតុអីឥឡូវគាត់ទៅជាផ្លាស់ទៅគៀកកើមើលហ៊ុនសែនបើហាយជាគាត់លុងសម្រាប់ហ៊ុនសែនដោករណីខ្ញុំមិនដឹងព្រោះហ៊ុនសែនគាត់ចង់យកចិត្តមនុស្សមួយចំនួនជាពិសេសថាដោអីនេះគឺច្បាស់ណាស់គាត់នឹងទៀងដោយវិធីគប់បាត់យ៉ាងអញ្ចឹងមានតែខ្លោតយល់ទេថាបើហាយជាបានលុយមេពេលនេះខ្ញុំជឿថាមិនអត់បានទេព្រោះលុយហ៊ុនសែនសម្បូរណាស់ប៉ុនពីមុនណាខ្ញុំទៅជួបមិនដែលបានដល់ហ៊ុនសែនណាឲ្យមួយដុល្លារណាទេតែគាត់ទៀងដោយកម្លាំងទឹកចិត្តហ្មងដោទៀងដោយការសក្តីយើងមានអារម្មណ៍ថាជាសក្តីស្រឡាញ់របស់គាត់ចំពោះយើងហ្មងដើម្បីយើងលងទៅក្នុងសម្រស់ស្នេហ៍របស់គាត់ដែរអញ្ចឹងយើងអញ្ចឹងបានថាខ្ញុំថាលោកមុំសំណងដោប្រាក់ខែដែលគាត់ល្អថាឋានៈគាត់រហងថ្ងៃបានតែ650ដុល្លារបើថា650ដុល្លារមិនមែនមុំសំណងដោលក់ក្បាលទេគឺវាមានចំណុចផ្សេងផ្សេងទី1គាត់មានមុខលបគាត់មានវិជុសបុកខ្មុំគេគៀបសកត់គ្រប់យ៉ាងមិនឲ្យវិជុនឹងដាល់ទេបើសិនជាគាត់ប្រឆាំងហ៊ុនសែនអញ្ចឹងហើយគេមិនគៀបមិនដូចគុំគួមអញ្ចឹងគេគៀបរឿងដីធ្លីរឿងអីអញ្ចឹងចុះហ៊ុនសែនមានវិធីច្រើនណាស់ដើម្បីគៀបមនុស្សគៀបផ្លូវមនោសញ្ចេតនាគៀបផ្លូវលុយកាក់គៀបផ្លូវហេរញ្ញវត្ថុគៀបផ្លូវចិត្តគៀបផ្លូវអីគ្រប់បែបយ៉ាងអញ្ចឹងខ្ញុំឃើញមុំសំណងដោកំពុងលងស្នេហ៍ហ៊ុនសែនដល់អត់ដឹងខ្លួនតែគាត់ភ្លេចថាហ៊ុនសែនបច្ចុប្បន្ននេះមិនមែនហ៊ុនសែនពីដើមផងគឺកាន់តែអាក្រក់ទៅក្នុងការធ្វើឲ្យជាតិយើងហ្នឹងមានបញ្ហាច្រើនមែនទែនហើយឥឡូវមិនបាច់និយាយថាអាក្រក់ឬល្អទេគឺគ្រាន់តែនិយាយថាប៉ុណ្ណេះកាន់អំណាច40ឆ្នាំវាគ្រប់គ្រាន់ហើយដាក់គ្រប់គ្រាន់ហើយវាលើសពីគ្រប់គ្រាន់ហើយវាលើសពេកហើយបាទដូចចម្រៀងគេថាអញ្ចឹងលើសពេកហើយបងបាទលើសពេកហើយហ្នឹងអញ្ចឹងគាត់ត្រូវតែឈប់ហើយបាទចឹងនយោបាយរបស់លោកសំរងស៊ីដែលថាត្រូវតែដកហ៊ុនសែនចេញនេះក៏អត់មានអីខុសដែរបើឧទាហរណ៍ថាលោកហ៊ុនសែនអត់មានកំហុសអីសោះក៏ត្រូវតែដកចេញដែរព្រោះប្រទេសវិជាតបតៃគេអត់អនុញ្ញាតឲ្យអ្នកណាកាន់អំណាចប៉ុណ្ណឹងឆ្នាំឯងព្រោះកាន់ប៉ុណ្ណឹងឆ្នាំវាទៅជាស្អីជាបាក់ពួកគ្រួសារនិយមសាហាវជាទីបំផុតហ
ើយសប្តាហ៍ថ្មីថ្មីបងប្អូនឃើញទេក្មេងស្រីម្នាក់នៅក្មេងលហកមិនស្រួលមិនតមានគ្រូសាបក៏មិនដឹងពាក់ផ្កាយ2ហើយត្រៀមឡើងផ្កាយ3ឮថាគេសញ្ញាផ្កាយ3ហើយទៀតហើយផ្កាយ3ប៉ូលីសបងប្អូនអាយុ25ឆ្នាំចឹងស្រុកខ្មែរយើងវាបងប្អូនប៉ពួកគ្រូសានិយមវាសាហាវកុខើចឹងហើយឲ្យយើងរស់មិនហើយដូចតាដូគាត់និយាយថាឲ្យខ្ញុំរស់ដល់ពេលណាណាហើយឥឡូវចូលចំក្រោយគាត់ទៅចូលមួយគុកមួយតាមេគុករបស់គាត់ទៅណាហើយរួចហើយការ talk show អីណារបស់គាត់នៅកម្ពុជាលីគាត់ថាសូណារ៉ូនិយាយរឿងបែកបាក់ផ្ទៃក្នុងរបស់សង្គមជាតិខ្ញុំនិយាយតែខ្ញុំនិយាយក្នុងបែកបាក់ហ្នឹងខ្ញុំមើលឃើញចំណុចនៃការផ្សះផ្សារួមរួមរួចហើយអញ្ចឹងខ្ញុំជំរុញគាត់ណារឿងនិយាយនេះដើម្បីទាញអាមនុស្សខូចចេញហើយរុញមនុស្សល្អរួមគ្នាខ្ញុំធ្លាប់រីគុណខ្ញុំគប់វាយប្រហាតែមនុស្សតិចបំផុតដែលអាចធ្វើទៅបានសិតតែមនុស្សដែរគ្រប់គ្រងឲ្យមានការបែកបាក់អញ្ចឹងបើយើងដកមនុស្សដែលគ្រប់គ្រងឲ្យមានការបែកបាក់នេះចេញបានវាធ្វើឲ្យមនុស្សមានការរួមរួមនឹងវារួមគ្នាបានមនុស្សរាប់លានអ្នកចង់រួមតែមានមនុស្សក្បាលខូច4 5អ្នកតែក្បាលខូចនេះមានអំណាចមហាសាលអញ្ចឹងហើយបើមិនយើងមិនវាយលុកពួកគេអត់ដកថយអញ្ចឹងការវាយនេះមិនមែនការវាយឆ្លោះគ្នាផ្ទៃក្នុងទេគឺការដែលយើងអាចកោមនុស្សដែលខូចនឹងកុំឲ្យមនុស្សខូចនឹងអាចប្រើឥទ្ធិពលក្នុងការបំបែកបំបាក់ផ្ទៃក្នុងបានអញ្ចឹងហើយបានចរន្តនៃការរួមរួមវិជាតទៅមុខតែលោកតដោគាត់ទៅស្រង់តាពាក្យថាសូមរងនិយាយប្រាប់ទៅរឿងបាច់បាក់សង្គមជាតិនិយាយនឹងមិនបានស្ដាប់អស់ន័យផងបាទតែទោះយ៉ាងណាខ្ញុំអត់ខឹងគាត់ទេគ្រាន់តែខ្ញុំដឹងថាគាត់លងសម្រោះដែលហ៊ុនសែនកំពុងតែទាញគាត់មិនដឹងទាញយ៉ាងម៉េចទេតែសែននឹងគាត់តែចង់បងប្អូនអត់ដឹងទេហ៊ុនសែននេះ24ម៉ោងគាត់ធ្វើដើម្បីកិច្ចការអំណាចគាត់ពាក់កណ្ដាលយប់ម៉ោង12យុំការគាត់នឹកឃើញមេតបណាមួយមេកងពលមេយុទ្ធភូមិភាគាត់ខូនទៅភ្លាមហើយពួកមេតបកំពុងតែនៅព្រំដែនបាននាយករដ្ឋមន្ត្រីខូលអោណាស់ហើយមានអារម្មណ៍ថានាយករដ្ឋមន្ត្រីស្រឡាញ់ខ្លួនឯងណាស់អញ្ចឹងគាត់ធ្វើឲ្យមេតបណាមួយក៏មានអារម្មណ៍ថាគាត់នៅចិត្តគាត់នៅចិត្តជានិច្ចបើហ៊ុនសែនគាត់ធ្វើទាំងអស់ហ្នឹងដើម្បីកិច្ចការជាតិពិតប្រាកដជាការល្អណាស់តែគាត់ធ្វើគឺដើម្បីតែអំណាចរបស់គាត់ពូនជ្រុំក្នុងបេះដូងរបស់មេតបទាំងអស់ហ្នឹងមានតែហ៊ុនសែនមួយការពារតែហ៊ុនសែនមួយការពារតែប៉ពួកហ៊ុនសែនការពារតែតកូលគ្រួសារហ៊ុនសែនហ៊ុនប៊ុនរនីហ៊ុនម៉ាណែតហ៊ុនម៉ាណាហ៊ុនម៉ានីតែប៉ុណ្ណឹងណាគាត់ធ្វើអញ្ចឹងអញ្ចឹងគាត់ចំណាយពេលច្រើនណាស់គាត់យកចិត្តទុកដាក់ជាទីបំផុតហើយមេតបណាល្អឧលតមថាអូយល្ងាណាសម្ដេចអើយយកបើនៅព្រំដែនល្ងាណាគាត់បញ្ជាជាបន្តឲ្យគុណគីមមួយហ្នឹងយកឲ្យល្ងា2 3000អាស្អែកឡើងដឹកទៅភ្លាមអញ្ចឹងគាត់បង្ហាញឲ្យមេតបថាគាត់គឺជាឪពុកដែល take care យកចិត្តទុកដាក់ចំពោះតបអញ្ចឹងហើយពួកមេតបនឹងហើយមេតបនឹងមានបញ្ហាអីគាត់ការពារទាំងអស់ឲ្យតែមេតបនឹងនៅស្មោះត្រង់មកគាត់បានឯតកពីគាត់ដឹកខាត់ដឹកក្បាលដឹកកតុយក្បត់ជាតិក្បាលណាកុំឲ្យក្បត់ហ៊ុនសែនខ្ញុំហ៊ាននិយាយអញ្ចឹងបានហេតុអីយើងថាក្បត់ជាតិក្បាលកុំឲ្យក្បត់ហ៊ុនសែនមានមេប៉ូលីសខ្លះមេតបខ្លះជួយគ្រឿងញៀនគឺក្បត់ជាតិហើយមិនចឹងតែពួកនឹងក៏ស្មោះស្ម័គ្រស្លាប់
ការពារហ៊ុនសែនអញ្ចឹងអ្នកទាំងអស់ហ្នឹងបើចង់ជួបហ៊ុនសែនជួយការពារហើយរឿងសំណុំរឿងហ្នឹងគេលុបហើយប៉ុន្តែគេមិនលុបទេហ៊ុនសែននៅទុកសំណុំរឿងហ្នឹងថ្ងៃណាមេតបហ្នឹងដូចញឹកប៊ុនឆៃអញ្ចឹងក្បត់គាត់គាត់យកសំណុំរឿងហ្នឹងចាប់ណែឯងភ្លាមណាអញ្ចឹងហ៊ុនសែនគាត់លេងល្បែងគ្រប់យ៉ាងហ្នឹងគឺគាត់មានពេល24ម៉ោងសម្រាប់ខួរក្បាលគាត់គាត់តាក់តងញឹកឃើញទេថ្មីបំផុតម្សិលមិញឯងគាត់ជួបមួយអ្នក Taxi Clo បងឃើញគាត់ចំណាយពេលច្រើនណាស់គាត់ធ្វើអញ្ចឹងតែបងជួបជាមួយកម្មករគួយញ៉ាំផឹកបាយាមួយតាសិក្លូរួចហើយគាត់ឲ្យអុកញ៉ាស្អីអាជើងមេកាប់ឈើសពខ្មែរសាហាវបំផុតហ្នឹងដាក់លុយ120,000ដុល្លារដើម្បីមូលនិធិសិក្លូឲ្យគាត់ថាបើសិនថ្ងៃណាគាត់លែងធ្វើនាយករដ្ឋមន្ត្រីមូលនិធិហ្នឹងក៏អស់លុយដែរជាបើលុយកាប់ឈើទាំងប្រទេសតាំងពី100,000មានឯអស់ចាកាប់មួយថ្ងៃ20-30លានដុល្លារណោះបាទអញ្ចឹងគាត់ធ្វើឲ្យក្នុងបេះដូងពួកអ្នកថាស៊ីក្លូទាំងអស់ហ្នឹងស្រឡាញ់គាត់ងប់ហ่ะណាគាត់ធ្វើទៅឲ្យកម្មកោមួយចំនួនទៅថត selfie ថតអីហ្នឹងហ่ะស្រឡាញ់គាត់ដល់ងប់តែគាត់អត់ធ្វើឲ្យអ្នកទាំងអស់ហ្នឹងស្រឡាញ់ជាតិទេគាត់ធ្វើឲ្យស្រឡាញ់តែបុគ្គលគាត់បុគ្គលប៊ុនរ៉ានីនិងបុគ្គលក្រុមគូសាហ៊ុនសែនអញ្ចឹងមកកងអង្គរៈហ៊ុនសែនធ្វើពាក្យសម្បត្តិគឺដើម្បីការពារតកោហ៊ុនតំណងបាទការពារមហោហ៊ុនអញ្ចឹងបានថាខ្ញុំចង់ឲ្យបាទជំរាបសួរអ្នកមីងសវណ្ណីសាំបាទបាទខ្ញុំហ្នឹងហើយអរគុណណាស់ដែលមីងបានសរសើរអញ្ចឹងខ្ញុំចង់ជំរាបបងប្អូនខ្ញុំអត់មានទំនាស់អីមួយលោកហ៊ុនសែនទេខ្ញុំក៏អត់ដែរហែកក៏កាយរឿងអាក្រក់អីហួសហេតុរបស់គាត់ខ្ញុំមិនចង់ឲ្យគេមានអារម្មណ៍ថាថ្ងៃណាដែលយើងស្រឡាញ់គេយើងនិយាយល្អថ្ងៃណាយើងអត់ស្រឡាញ់គេយើងនិយាយអាក្រក់ខ្ញុំអត់ចង់អញ្ចឹងទេតែខ្ញុំនិយាយនេះដោយសារតែខ្ញុំឃើញលោកម៉ងសណ្ដដូក៏ដូចជាពួកដែលមេប៉ាក់មួយចំនួនហ្នឹងបានហ៊ុនសែនទៅឲ្យគុយជួបគោះកែវបន្តិចហ្នឹងចង់ឈួតអស់ហើយចង់ឈួតតាមហ៊ុនសែនអស់ហើយអញ្ចឹងហើយភ្លេចអស់រលីងរឿងជាតិភ្លេចអស់រលីងរឿងឧត្តមគតិភ្លេចអស់រលីងរឿងចម្រៀងដែលម៉ងសណ្ដដូធ្លាប់ច្រៀងថាតើខ្ញុំរស់ដល់ពេលណាដែលគាត់និយាយថាចម្រៀងរស់នៅពេលណាសង្គមគ្រឿងញៀនសង្គមពុកកលួយសង្គមពេលលីអាវ៉ាសែសង្គមប្រៃឈើខ្ទេចខ្ទីអីគាត់លើកឡើងទុកកំហុសច្រើនណាស់តែដល់ហ៊ុនសែនយកចិត្តទុកដាក់គាត់មកផ្លេតញញឹមញញែងគោះកៅដាក់គាត់ជួនកាលយប់ឡើងហ៊ុនសែនខលទៅមុំសណ្ដងដូក៏ថាបានដែរហើយនិយាយលេងកន្លះម៉ោងអីចឹងទៅអញ្ចឹងក្នុងបេះដូងសំមុំសណ្ដងដូបច្ចុប្បន្នមានហ៊ុនសែនបាត់ហើយអញ្ចឹងភ្លេចអស់រឿងជាតិបាត់ហើយនឹកឃើញតែរឿងបុគ្គលហ៊ុនសែននេះអញ្ចឹងខ្ញុំនិយាយរឿងនេះដើម្បីឲ្យបងប្អូនយល់ថាបុគ្គលលោកហ៊ុនសែនគាត់មានសមត្ថភាពអញ្ចឹងមានអ្នកខ្លះក៏អត់យល់ថាហេតុអីហ៊ុនសែនធ្វើអាក្រក់បើប៉ុណ្្នឹងហើយបែរជាមានមនុស្សនៅតែគ្រប់គ្រងនៅតែតាមស្រឡាញ់គាត់មួយចំនួនដែលបដូរផ្ដាច់មិនមែនតបងប់ព្រោះអញ្ចឹងដល់សារទី1មេតបគាត់បើកដៃដីធ្លីតាមព្រំដែនហើយដីលើថ្លៃទៀតបាទយកអ្នកខ្លះយក100ហិកតា600ហិកតាអ្នកខ្លះមានរាប់ម៉ឺនហិកតាដីគុនគីមមានគ្រប់កន្លែងនៅស្រុកសឹងតាទូទៅគ្រប់ប្រខេតដីមេតបធំធំមានច្រើនមែនទែនហើយកាប់ព្រៃឈើដីទាំងអស់ហ្នឹងហើយកាប់ព្រៃឈើមើលលុយប្រមាណជុំមេតបមានលុយមានកាក់មានចៃហ៊ូហារួចហើយហ៊ុនសែនមានទីមទីអីក្រៅពីការពារគាត់ការពារក្រុមគូសាគាត់តែបើណាឯងហ៊ានមានគំនិតណាខុសពីហ្នឹងគឺអាយុខ្លីហើយ
សំណុំរឿងបងឯងម្នាក់ម្នាក់មានទាំងអស់ដូចសំណុំរឿងខ្ញុំនិយាយអញ្ចឹងឥឡូវទឹកមេនទឹកធៀងមានសំណុំរឿងគ្រឿងញៀនរកនេះហើយបងប្អូនមិនជឿខ្ញុំទេណាថ្ងៃណាគិតមេនគិតធៀងអីមានគំនិតអីហ៊ុនសែនបញ្ចេញរឿងនេះមកដើម្បីចាប់ខ្លួនដល់ណោះអញ្ចឹងគាត់ដូចសាហាវហូហើយបាទគាត់ដូចជាចេះហូហើយវាអត់ដូចវាអត់ខុសពីឆាវឆាវឃើញមេតបណាស់គាត់ស្រឡាញ់គាត់ទៅចងសាក់ស្បែកជើងឲ្យមេតបសួរតែគាត់ហេតុអីគាត់ដាក់ខ្លួនមកថ្នាក់ហ្នឹងឆាវឆាវគឺជាមេដល់កំពូលអញ្ចឹងមេតបម្នាក់ម្នាក់គ្រាន់តែបានគេចងស្បែកជើងឲ្យប៉ុណ្្នឹងខ្ញុំចង់ទុនឆ្អឹងណាបាទឃើញមេស្រឡាញ់យើងប៉ុណ្្នឹងចង់ចង់យកបេះដូងយកខួរក្បាលទៅបំរើហើយងាប់ចោលហ្មងបាទអីមេតបស្រឡាញ់អញដល់ចងស្បែកជើងឲ្យអញមកអញជាស្អីដែរវាអត់ខុសពីគំនិតសូនរោងការអាយុ27ឆ្នាំនាយករដ្ឋមន្ត្រីមកចាំតែមាត់ទ្វារអឺបើមានឯក្រៀងនេះនាំដើរចូលទៅនិយាយលេងហើយកេះដៃកេះឲ្យជក់បរិយអីណាគ្រប់បែបយ៉ាងហើយក៏យកទៅទុកដាក់មួយឆ្នាំដំបូងខ្ញុំហ៊ាននិយាយថាមួយឆ្នាំដំបូងខ្ញុំលងស្នាយមើលហ៊ុនសែនដូចមនុស្សឈួតអត់ឈួតហើយកុំនិយាយពេលហ្នឹងណាណាហ៊ានទៅបាញ់ហ៊ុនសែនហូតសូនរោទៅទៅប៉ាំងធំឲ្យគេបាញ់ងាប់មុនមកស្រឡាញ់ដល់ថ្នាក់ហ្នឹងបងប្អូនមិនលេងទេព្រោះឃើញគាត់វាស្រឡាញ់យើងពេកបាទយកចិត្តទុកដាក់យើងទៅដល់ណាក៏និយាយហៅខលនិយាយហោសួរយោបល់ស្អីហើយបើដាក់យោបល់អីទៅមកថាល្អល្អពួកអាប្រាក់សុខុនពួកអោមជំទៀងនោះវាចង់ឈួតដោយសាររឿងយោបល់ខ្ញុំដាក់ទៅហ៊ុនសែនទទួលយោបល់ខ្ញុំរហូតអត់យោបល់យោបល់វាបានវាកើតរោគកើតរោគចំណាញ់ឈ្នះនេះនឹងរោសម្លាប់គ្រប់បែបយ៉ាងអញ្ចឹងមកខ្ញុំចង់និយាយប្រាប់បងប្អូនថាមានមនុស្សលុងស្រឡាញ់ហ៊ុនសែនដោយអត់ដឹងខ្លួនទេដោយសារគាត់ពូកែក្នុងការយកចិត្តបាទហើយខ្ញុំសង្ឃឹមមេដឹកនាំសង្គមជាតិដូចគ្នាត្រូវតែមានការយកចិត្តទុកដាក់តែមិនមែនយកចិត្តទុកដាក់មនុស្សដើម្បីបុគ្គលខ្លួនឯងទេដើម្បីជាតិបាទខុសគ្នាត្រង់ហ្នឹងលោកសំរងស៊ីក៏លោកហ៊ុនសែនក៏អត់មានគិតខ្វល់រឿងជាតិមិនមិនទេឲ្យតែឯងស្មោះត្រង់មួយខ្ញុំគឺគ្រប់គ្រាន់ហើយហែងស្មោះត្រង់មួយអញហែងមានអ្វីៗទាំងអស់ហែងហ៊ានក្បត់អញទូបីហែងអត់ក្បត់ជាតិក៏ដោយក៏មិនអាចរួចផុតដោយសារអញ្ចឹងហើយបាទខ្ញុំត្រូវតែចាក់ចេញទៅក្រៅខ្ញុំមិនអាចនៅបានទេបើនៅខ្ញុំមិនអាចមានជីវិតខ្ញុំទៅជាពួកម៉ាក់របស់បណ្ឌិតកែមលីហើយម៉ោងនេះណោះអញ្ចឹងបាទខ្ញុំជម្រាបនេះដើម្បីឲ្យសូមអភ័យទោសផងដែរចំពោះលោកហ៊ុនសែនបើសិននិយាយទាំងអស់ហ្នឹងប៉ះពាល់ដល់គាត់ពីព្រោះថាជីវទស្សនៈបុគ្គលខ្ញុំមិនគួរហាយកែរឿងបុគ្គលរបស់គាត់ទេខ្ញុំនិយាយតែរឿងប្រឆាំងគាត់នៅលើមូលដ្ឋាននយោបាយជាតិប្រឆាំងគាត់លើបញ្ហាដែរគាត់ប៉ះពាល់ផលប្រយោជន៍និងបំផ្លាញផលប្រយោជន៍ជាតិតែប៉ុណ្្នឹងឯងខ្ញុំអត់ចង់និយាយផ្ទាល់ទៅលើរឿងបុគ្គលរបស់មនុស្សព្រោះមនុស្សម្នាក់ម្នាក់អត់មានណានាល្អអត់ខ្ចោះឯងបុគ្គលម្នាក់ម្នាក់វាមានកំហុសវាមានរឿងនេះរឿងអាស្រូវនេះអាស្រូវនោះមិនចេះខ្វះទេសូនណារ៉ូបើនិយាយពីហៃក៏គង់តែមានអាស្រូវខ្លះដែរវាមិនមែនអត់សុទ្ធទេបាទអញ្ចឹងហើយខ្ញុំជាវាដាច់ខាតមិនហែករឿងអាស្រូវបុគ្គលទេតែខ្ញុំនិយាយរឿងនេះដើម្បីបងប្អូនមានការប្រុងប្រយ័ត្នបើឃើញតាហ៊ុនសែនយកចិត្តយើងដើម្បីប្រយោជន៍ជាតិអាហ្នឹងក៏គួរយើងសរសើរទៅចោះតែបើគាត់ធ្វើគ្រាន់តែដើម្បីប្រយោជន៍គាត់ឃើញគេគាត់ទៅផឹកស្រាផឹកបញ្ញាមួយពូតាសិក្លូផងគាត់ទៅថតសែលហ្វីមួយកម្មករផងសួរថាទង្វើគាត់ជាមួយនឹងទង្វើរដ្ឋាភិបាលវាស៊ីគ្នាអត់
ក្នុងពេលដែលគាត់ទៅថត selfie មួយកម្មករណាដែលគាត់បង្ហាញថាគាត់ស្រឡាញ់កម្មករខ្លាំងណាបែរជាអាម៉ាស៊ីសុខអេសានណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាគាត់ថ្លែងក្នុងអាទិត្យមុនក៏យើងស្ដាប់បានទាំងអស់គ្នាទេបងប្អូនគាត់ថាកងកម្លាំងដែលបាញ់សម្លាប់កម្មករនៅផ្លូវវែងផ្សេងគួរទទួលបានការលើកទឹកចិត្តបងប្អូនឃើញនៅឃើញទង្វើ2ហ្នឹងទង្វើ2ហ្នឹងក៏បោះហ៊ុនសែនទាំងអស់មានបានណាទេដៃមកខាងគាត់បាញ់សម្លាប់កម្មករដៃមកខាងគាត់កាន់ទូរស័ព្ទថត selfie សួរថាជាមួយកម្មករសួរថាគាត់ស្រឡាញ់កម្មករពិតអត់ហើយកាលហ្នឹងកម្មករទិញទាស្អីប្រាក់ខែ60ដុល្លារ minimum បានប្រាក់ខែអតិអបបរមាទាបបំផុត60ដុល្លារបងប្អូនសុំតែ60ដុល្លារសោះបាញ់គ្នា60ដុល្លារខ្ញុំធ្វើការថ្ងៃខ្ញុំនៅអាមេរិកខ្ញុំធ្វើការហត់ដែរបងប្អូននិយាយត្រង់អត់មែនធ្វើការខួរក្បាលទេមកជីវិតខ្ញុំធ្វើការតែខួរក្បាលទេតែមកដល់នេះធ្វើការដៃជើងទេណាធ្វើការកម្លាំងងៃខ្លះខ្លះតែមួយថ្ងៃបងប្អូនហ្នឹងហើយមែន60ដុល្លារគុណជា3ជា4ណាបាទណាអញ្ចឹងធ្វើការតែមួយថ្ងៃហើយគ្នាមួយខែគ្នាសុំប៉ុណ្ណឹងអញ្ចឹងបើយើងឃើញថាទង្វើរបស់ហ៊ុនសែនអូសទាញយើងដើម្បីជាតិក៏ទៅបំរើទៅចុះតែបើទង្វើគាត់អូសទាញគ្រាន់តែដើម្បីបាក់ពួកគ្រួសារគាត់ទេឲ្យយើងพลิกជាតិអស់ដូចមុំសំណដោพลิกជាតិអស់លីងយើងអត់អាចយើងអត់អាចឲ្យលោកសំណងដូគាត់ធ្វើអញ្ចឹងបានទេសូមឲ្យគាត់កែខ្លួនគុំឲ្យនិយាយទៅតាមពាក្យតែសំហ៊ុនសែននិយាយឥឡូវគាត់និយាយអាថ្ងៃគាត់ឡើងកម្ពុជាតាលីខ្ញុំស្ដាប់អស់ចាហ្មងចាំបាច់ហ៊ុនសែនឃោសនាទេឲ្យមុំសំណងដូទៅឃោសនាជំនួសហ្មងទៅនិយាយដូចគ្នាបែបបិទសិទ្ធិណាសន្តិភាពសិទ្ធិណា EBA យើងឯករាជ្យជាតិយើងអត់មិនត្រូវកាត់អីអារឿងចឹងបានន័យថាគាត់តើជាសេតរបស់ហ៊ុនសែនដល់អត់ដឹងខ្លួនគាត់ណាហ៊ុនសែនចិញ្ចឹមបន្តិចបន្តួចលើកទឹកចិត្តបន្តិចបន្តួចលួងដាក់ស្នែងបន្តិចបន្តួចគុំលងស្នែងផ្ដេសផ្ដាស់បាទខ្ញុំធ្លាប់លងស្នែងហើយបាទមិនមែនអត់ដឹងអត់ដឹងទេអញ្ចឹងនិយាយប្រាប់នេះឲ្យបងប្អូនយល់អំពីស្ថានភាពទាំងអស់ហ្នឹងឲ្យយល់ថាយើងក្នុងជីវិតយើងតែងតែមានខុសមានត្រូវតែឥឡូវនេះយើងនិយាយតាមចាស់ថាទោះបីហ៊ុនសែនអត់មានខុសអីក៏ដោយគាត់ត្រូវតែចោះពីតំណែងសង្គមខ្មែរលែងត្រូវការគាត់ច្បាប់ទម្លាប់នីតិរដ្ឋអញ្ញាអញ្ញៃតុលាការអយុត្តិធម៌សង្គមពោពេញទៅដល់ពាលីអវាសាយជួចចាប់ករណីចាប់កន្លែងរកមួយមនុស្សរាប់រយនាក់ជក់គ្រងញៀនបងប្អូនហើយគងញៀនបំផ្លាញខួរក្បាលយុវជនកំទេចវាសនាជាតិសាហាវណាស់ហើយរាប់ឆ្នាំមកហើយជងញៀនវាធ្វើឲ្យខួរក្បាលក្មេងអស់ហើយក្មេងជាអ្នកណាជាទំពាំងស្នងឫស្សីហើយបើទំពាំងនោះវាស៊ីសិតតែគ្រងញៀនអស់ហើយវាខ្ទេចអស់ហើយថ្ងៃក្រោយខ្ទៅជាមនុស្សឈួតអស់ហើយទឹកដឹកនាំជាតិយ៉ាងម៉េចហើយជាតិនឹងមានស្ថិរភាពយ៉ាងម៉េចជាតិនឹងមានអនាគតឬអត់ចឹងបងខ្ញុំសប្បាយណាស់ឃើញបងប្អូននៅកូរ៉េបងប្អូននៅថៃបានជៀសផុតពីអាសង្គមខ្មែរបច្ចុប្បន្នដែលកំពុងតែរៀលដាលគ្រងញៀនហើយក្របពូជប្រជាធិបតេយ្យល្អល្អនៅកូរ៉េណាធ្វើឲ្យយើងពេញចិត្តមែនទែនបាទហើយជៀសពីគ្រងញៀនយើងសង្ឃឹមថា4 5ឆ្នាំទៀតគាត់ពូ6 7ម៉ឺននេះត្រឡប់ទៅស្រុកខ្មែរគឺផ្លាស់ប្ដូរធំណាស់ផ្លាស់ប្ដូរធំនឹងពូបងប្អូនមានខួរក្បាលល្អមែនទែនអញ្ចឹងហើយយ៉ាងណាមិញខ្ញុំជម្រាបទាំងអស់នេះដើម្បីឲ្យបងប្អូនឃើញថាមានអ្នកខ្លះលងសម្រាប់ហ៊ុនសែនដោយអត់ដឹងខ្លួនតែយើងត្រូវតែប្រាប់គ្នាថាឈប់លងសម្រាប់នឹងទៅសម្រាប់នឹងមិនមែនសម្រាប់បរិសុទ្ធដើម្បីជាទេសម្រាប់នេះគ្រាន់តែដើម្បី
ប្រយោជន៍ហើយបើដើម្បីប្រយោជន៍ថ្ងៃណាមួយយើងអត់មានបំរើប្រយោជន៍ហ៊ុនសែនទៀតថ្ងៃហ្នឹងគាត់ស្ទាត់យើងចោលហើយបាទគាត់ស្ទាត់យើងចោលយើងខ្លាចទៅជាមនុស្សដែលឥតប្រយោជន៍ដែរតែហ៊ុនសែនគាត់ក៏មិនមែនជាមនុស្សអាក្រក់អារឿងតំណែងដែរពីព្រោះហេតុអីគាត់អាចបង្កើតតំណែងមើលក្រសួងមួយមួយខ្លះមានរដ្ឋលេខាធិការ20 30នាក់អីគាត់បង្កើតចឹងហើយគាត់បង្កើតថែមម្នាក់ទៀតឲ្យមនុស្សហ្នឹងកុំឲ្យមនុស្សហ្នឹងទៅប្រឆាំងគាត់គាត់ក៏ធ្វើបានហ្នឹងចឹងគាត់ចេះតែបង្កើតតំណែងគាត់ពោះហើយចំណែកមន្ត្រីខ្លះចិត្តចូលរត្រែតទៅសុំឲ្យកូនដូចនៅលោកពលលឹមនៅក្រសួងមហាផ្ទៃចឹងកូនស្រីតំអាយុប្រហែល25ឆ្នាំព័ត៌មានហ្នឹងបើប៉ិតខ្ញុំក៏មិនដឹងតន់ប៉ិតមិនប៉ិតទេពីព្រោះខ្ញុំអត់ចង់និយាយបំពេញអ្នកណាទេហើយពាក់ផ្កាយ2ផ្កាយ3អញ្ចឹងគេឃើញគាត់ធ្វើឲ្យចងជាប់មនុស្សគ្រប់មុខទាំងអស់ទៅក្នុងកង់រទេះនៃអំណាចរបស់គាត់ដើម្បីគ្រាន់តែបំរើផលប្រយោជន៍ដែលសួនតួរបស់តកោហ៊ុននិងទំយើបុគ្គលរបស់គាត់តែប៉ុណ្ណោះហើយឥឡូវនេះគាត់ប្រកាសកាន់អំណាច10ឆ្នាំទៀតបងប្អូនវាខុសខើខុសខើពេកហ៎បាទវាលឹះពេកបាទវាលឹះពេកមនុស្សនេះអស់សញ្ញាជាមនុស្សបែបធម្មតាបាទទៅជាមនុស្សអត់សូវស្រួលមែនទែនខួរក្បាលមានបញ្ហាធ្ងន់ធ្ងរបាទហើយតាំងពីសុកអានស្លាប់ទៅដែលជាខួរក្បាលដ៏ធំរបស់គាត់ស្លាប់ទៅគាត់កាន់តែផ្ដេសផ្ដាស់កាន់តែយ៉ាប់គាត់ព្រើតែអំណាចជាមួយនឹងលុយកាក់ដើម្បីទប់ទល់អំណាចគាត់ឯងលែងព្រើបញ្ញានឹងខួរក្បាលទប់ទល់ឯងពីដើមគាត់មានសុកអានគាត់មានលុយនិងមានកម្លាំងតែសុកអានមានបញ្ញាមួយទៀតខ្ញុំ3នឹងបំរើប្រយោជន៍អំណាចគាត់មានទាំងបញ្ញាមានទាំងលុយមានទាំងអំណាចណាតែឥឡូវនេះបើតែកម្លាំងសុខសាជាមួយនឹងលុយកាក់សុខសាដើម្បីទប់ទល់អំណាចអត់មានបញ្ញាទៅទៀតក្នុងនឹងខ្វះធៀបប្រផេះគេហៅថាមជ្ឈ grey ហ៎បារាំងហៅថាមជ្ឈ grey នឹងគេថាធៀបប្រផេះមិនណាគួរក្បាលក្នុងការធ្វើនយោបាយក្នុងគណៈបកប្រជាជនកម្ពុជាធ្ងន់ធ្ងរនឹងនិយាយនេះមិនមែនមើងងាយសមត្ថភាពបងប្អូននៅក្នុងគណៈបកប្រជាជននេះមានបញ្ញវន្តច្រើនណាស់តែអ្នកទាំងអស់ហ្នឹងអត់ត្រូវបានគេប្រើប្រាស់ឬក៏គេមិនស្ដាប់យោបល់ទេគេស្ដាប់យោបល់តែអ្នកខ្លាំងគេស្ដាប់យោបល់តែអ្នកជើងកាងអញ្ចឹងហើយពួកអាជើងកាងវាអត់មានខួរក្បាលអីក្រៅពីវាកាងហ្នឹងទេណាអញ្ចឹងហើយវាចិត្តទៅតែថ្ងៃណាបើអលុំអលុំទាំងត្រូវទាំងបីទៅហើយទៅអលុំទាំងដុតលុលមកចាំថាខ្ញុំថាស្រុកខ្មែរវាអាចដល់ពេលហ្នឹងមានបញ្ហាចំបុកចបល់ខ្លះធម្មតាទេតែធ្លាក់នៃតំណែងមេដឹកនាំប្រជាមួយប្រទេសនឹងមានជ្រួលចបល់យ៉ាងតិច2 3ឆ្នាំមកអាវេស្ដាឲ្យមានស្ថិរភាពឡើងវិញសំរុំក៏ចឹងហើយយើងសង្ឃឹមថាលោកសំរងស៊ីមកពេលទៅដឹកនាំរបស់ប្រជាធិបតេយ្យបាននឹងក៏លោកត្រូវមានសុខភាពគ្រប់គ្រាន់ដើម្បីបន្តជំរុញអាបុព្វហេតុនៃការផ្លាស់ប្ដូរនេះឲ្យបានមិនមែនតាមផ្លាស់ប្ដូរបានទេត្រូវកែប្រែជាងចំណាយយ៉ាងតិច5ទៅដល់10ឆ្នាំអញ្ចឹងតើគាត់នៅមានសុខភាពល្អរហូតដល់អាយុ75 80អត់ឬក៏គាត់ត្រូវតែបណ្ដោះបណ្ដាលអ្នកបន្តវេនតែអ្នកបន្តវេនសូមឲ្យលោកមើលមែនតើមានអ្នកខ្លះមើលធំជាងគេគឺបណ្ដូលអ្នកណាមានបណ្ដូលជាមនុស្សល្អអ្នកខ្លះបណ្ដូលអត់ល្អឆ្លាតពូកែតែបណ្ដូលអត់ល្អគ្រោះថ្នាក់ជាងស្អីទៅទៀតបាទណាមនុស្សមានបណ្ដូលល្អមានសុចរិតល្អអានឹងសំខាន់ណាស់បើសិនជាអ្នកចេះដឹងអ្នកឆ្លាតតែបាយជាបណ្ដូលសុចរិតហើយគំនិតចង្អៀតចង្អល់បែកដូងតូចគ្រោះថ្នាក់ជាតិអញ្ចឹង
ជាឱកាសមួយនៃការធ្វើសកម្មភាពនយោបាយនេះបាទហើយចុងក្រោយមុននឹងចប់ប៉ុន្តែយូរដែរហើយប៉ុន្តែមុនចប់ក៏ខ្ញុំសូមនិយាយរឿងព័ត៌មានចុងក្រោយគឺរឿងលោកស្អីអៀងសារីទី2នេះប្រាក់សុខុននេះគេក៏ថា EU សហភាពអឺរ៉ុបគួរតែបន្តសំរងស៊ីករណីអ្នកសុំសិទ្ធិធ្វើនយោបាយមានចំនួនតិចអស់តោះហ្នឹងហើយអ្នកនយោបាយមានសិទ្ធិសុំសិទ្ធិអញ្ចឹងមិនបន្តកុំពិសាឃុំសង្កាត់5,000-5,000ព្រមចុះចូលមួយហ៊ុនសែនផងទៅបាទនេះសំខាន់អាហ្នឹងទឹកចិត្តរបស់ប្រជាពលរដ្ឋខ្មែរប្រដូផ្ដាច់ក្នុងការតស៊ូមួយបកប្រឆាំងមិនមែនមកពីសំណាក់ស៊ីមិនមែនមកពីអ្នកណាទាំងអស់មកពីផ្ទាំងតេប្រជារាស្ត្រខ្មែរទាំងមូលតែអាមាសៀអៀងសារីទី2ប្រាក់សខុននេះអត់យល់រឿងហ្នឹងទេទៅនិយាយរឿងថាមកពីសំរងស៊ីបានធ្វើឲ្យអ្នកសុំសិទ្ធិនយោបាយមានតិចហើយបើនិយាយអញ្ចឹងក៏ល្អដែរលើកតម្លៃលោកសំរងស៊ីបានឲ្យលោកសំរងស៊ីមានអំណាចមហាជនគៀបសង្កត់អ្នកនយោបាយទាំងឡាយណាដែរភ្លើតភ្លើនដែរអត់ដឹងខ្លួនហ្នឹងតែចាញ់បោកអ្នកហ៊ុនសែនម្ដងទៀតវាអត់មានប្រយោជន៍អីយើងត្រូវលើកទៅលេងល្បែងហ៊ុនសែនតទៅទៀតទេម៉ោងនេះអ្នកណាទៅលេងល្បែងហ៊ុនសែនគុំបន្ទោសហ៊ុនសែនទៀតបន្ទោសម្នាក់ហ្នឹងហ្មងអ្នកហ្នឹងឆោតអ្នកហ្នឹងល្ងង់អ្នកហ្នឹងក្បត់ឆន្ទៈខ្មែររបស់ក្បត់ឆន្ទៈរាសបាទតែប៉ុណ្្នឹងឯងបាទអញ្ចឹងថ្ងៃនេះមានប៉ុណ្ណេះអរគុណណាស់ហើយសូមអរគុណថ្ងៃនេះខ្ញុំអត់បានឆ្លើយសំណួរអីទេឥឡូវតែចុកមាត់បាទគ្រាន់តែថាខ្ញុំនឹងមើលទាំងអស់ហ្នឹងដើម្បីយើងបាទអផណ្ណាសាសជំរាបសួរបងប្អូនហ្នឹងឯងអផណ្ណាក្មេងយុវជនឆ្នើមនៅកូរ៉េមួយដែរជាមួយនឹងបងប្អូនយំស៊ីណនជាមួយនឹងរតស្កាយយំស៊ីណេតសុផលអីគួរស្រឡាញ់ណាស់ហើយសង្ឃឹមថាប្រហែលខែក្រោយមានឱកាសបានជួបគ្នាមកទៅកូរ៉េពីព្រោះបងប្អូននៅកូរ៉េធ្វើសមាជធំណាស់បងប្អូនហើយបងប្អូនខ្មែរយើងនៅក្រៅប្រទេសបើចង់ទៅចូលរួមសមាជអ្នកប្រជាធិបតេយ្យមានន័យថាយើងរួបរวมអ្នកប្រជាធិបតេយ្យឲ្យអ្នកណាស្រឡាញ់ជាតិពិតប្រកបទៅជុំគ្នាម្ដងធំណាស់លោកសំរងស៊ីលោកកឹមសុខាតំណាងលោកកឹមសុខាតំណាងអង្គការ NGO ជាច្រើនបាទណាបានន័យថាអង្គការសង្គមស៊ីវិលនឹងក៏ចូលរួមដែរហើយខ្មែរយើងទៅដើម្បីជួបជុំគ្នាជាឱកាសដើម្បីខ្ញុំបានជួបខ្ញុំលើកថាលោកហុងលីនក៏ទៅហើយលើកថាភរិយាបណ្ឌិតកាំលីក៏ទៅហើយលើកថាហើយលោកបណ្ឌិតម្លឹងមកហៃឬក៏លោកព្រៀបកុលអីលើកថាច្រើនណាស់អញ្ចឹងជាឱកាសជាប្រវត្តិសាស្ត្របានជួបបានស្គាល់គ្នាបានរាប់អានគ្នាហើយយើងសន្យាជាមួយគ្នាបដញ្ញាជាមួយគ្នាថាយើងបូជាកម្លាំងម្ដងនេះដើម្បីទៅរំដោះប្រជាធិបតេយ្យពីប្រទេសកម្ពុជាស្ដារប្រជាធិបតេយ្យស្ដារលទ្ធិហៅថាស្នេហាជាតិរបស់ខ្មែរនិងជាតិនិយមរបស់ខ្មែរឡើងវិញនាំឲ្យប្រទេសយើងត្រឡប់ទៅជាប្រទេសធម្មតាវិញមិនមែនប្រទេសផ្ដាច់ការប្រទេសផ្ដាច់មុខនៃរបបកុម្មុយនីសដូចពេលបច្ចុប្បន្ននេះទេបាទអញ្ចឹងសូមអរគុណនិងសូមគោរពជម្រាបលាបាទ